កាលពីដើមឡើយមានសិទ្ធិម្នាក់ដែលគាត់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភនៅថ្ងៃមួយនោះក៏មានក្រុមចោរចូលទៅប្លន់ទ្រព្យសម្បត្តិរបស់គាត់ហើយគាត់ក៏បានប្រមូលទ្រព្យសម្បត្តិរត់ចូលមកដល់ព្រៃមួយកន្លែងបន្ទាប់មកគាត់ក៏បានកប់មីសប្រាក់ទាំងអស់នោះហើយគាត់ក៏បានស្លាប់នៅពេលនោះដែរហើយនៅពេលដែលគាត់ស្លាប់ទៅគាត់ក៏បានកើតជាដើមឈើដុះនៅពីលើកំណប់របស់គាត់រយៈពេល 4-5 ឆ្នាំបានកន្លងផុតទៅក៏មានបរិភី2នាក់ប្រកបមុខរបរជាអ្នកកាប់ឈើប្រណិតហើយពួកគេក៏បានបបួលគ្នាទៅកាប់ឈើលោកថៅកែឈើគាត់នៅភូមិកង្កើតគាត់បានប្រាប់ឲ្យយើងទៅកាប់ឈើក្រញូងឲ្យគាត់គាត់នឹងឲ្យតម្លៃថ្លៃក៏ព្រោះតែគាត់ត្រូវការឈើក្រញូងយកទៅធ្វើសម្ភារៈជូនលោកសេដ្ឋីអញ្ចឹងមែនវាគឺជាការប្រសើរព្រោះតែមួយរយៈពេលនេះយើងរវល់តែធ្វើស្រែយើងមិនបានរកប្រាក់កម្រៃជួបផ្ទះនោះទេប៉ុន្តែបើសិនជាលោកសេដ្ឋីត្រូវការឈើប្រណិតមានតម្លៃយើងអាចនឹងទៅកាប់បានប៉ុន្តែសំឡាញ់តើយើងនឹងទៅកាប់ដើមឈើនៅទីណាទៅព្រោះតែព្រៃខាងកើតមានសត្វសាហាវច្រើនណាស់ដូច្នេះគ្នាពិតជាមិនចង់ទៅកាប់ព្រៃនៅទិសខាងកើតទេបើនៅទិសខាងកើតមានសត្វសាហាវច្រើនអញ្ចឹងពួកយើងគួរតែទៅទិសខាងត្បូងតើល្អដែរទេព្រោះថានៅទីនោះមានឈើក្រញូងហើយពួកយើងនឹងបានកាប់បានកាន់តែលឿនហើយគ្រប់ចំនួនមែនហើយណាសំឡាញ់តើហើយរវៃបានជាគ្នានឹកមិនឃើញបែបនេះអញ្ចឹងពួកយើងទៅថ្ងៃស្អែកល្អដែរទេព្រោះថាយើងប្រញាប់កាប់បានកាន់តែលឿននិងបានប្រាក់កាន់តែលឿនដែរអញ្ចឹងសម្រាប់ថាចាំថ្ងៃស្អែកចាំពួកយើងនឹងទៅកាប់ពីរនាក់ដល់ពេលនោះចាំយើងនឹងទៅហៅឯងដល់ផ្ទះព្រោះតែផ្លូវដែលយើងទៅកាប់គឺត្រូវទៅផ្លូវខាងផ្ទះរបស់ឯងអឺអឺអញ្ចឹងសម្រាប់តាមសំឡាញ់ចុះណាចាំថ្ងៃស្អែកកុំភ្លេចទៅហៅគ្នាផងណាសំឡាញ់គ្នានឹងរងចាំឯងនៅខាងមុខផ្ទះកុំភ័យអីចាំយើងនឹងទៅហៅឯងដល់ផ្ទះត្រៀមតែកម្លាំងកាប់ឈើនៅថ្ងៃស្អែកទៅប្រយ័ត្នតែកាប់ចាញ់យើងគ្នាដឹងហើយណាសំឡាញ់អញ្ចឹងគ្នាទៅផ្ទះសិនហើយណាសំឡាញ់សំឡាញ់នៅធ្វើកិច្ចការផ្ទះរបស់សំឡាញ់បន្តទៀតចុះចាំថ្ងៃស្អែកយើងជួបគ្នាឌីចក់ក៏បានដើរទៅផ្ទះវិញលុះពេលស្អែកឡើងពួកគេទាំងពីរនាក់ក៏បានទៅដល់ព្រៃមួយកន្លែងពួកយើងគួរតែចែកផ្លូវគ្នាតើល្អទេឬមួយពួកយើងត្រូវដើរទៅប្រកឈើជាមួយគ្នាពួកយើងគួរតែចែកផ្លូវគ្នាទៅសំឡាញ់បើយើងនៅដើរជាមួយគ្នាបែបនេះខ្លាចតែកាប់ឈើមិនសូវបានអញ្ចឹងយើងនឹងទៅទិសខាងកើតយើងនឹងកាប់បានច្រើនហើយយើងនឹងបានទៅផ្ទះវិញអញ្ចឹងសម្រាប់តាមនឹងទៅគ្នានឹងទៅទិសខាងនោះហើយនៅពេលដែលគ្នាកាប់បានឈើច្រើនគ្នានឹងហៅឯងទៅទីនោះដែរនេះពិតជាដើមឈើល្អមែនខ្ញុំត្រូវតែកាប់ដើមឈើនេះយកទៅលក់ដើម្បីបានប្រាក់ផ្គត់ផ្គង់គ្រួសារជប់សិនអ្នកកំឡោះអ្នកកំឡោះកុំកាប់ខ្ញុំអីទុកជីវិតឲ្យខ្ញុំរស់នៅផងទៅនេះដើមឈើចេះនិយាយផងតើបែបទេខ្ញុំត្រូវការកាប់អ្នកក៏ព្រោះតែអ្នកគឺជាឈើប្រណិតនៅពេលដែលខ្ញុំកាប់អ្នករួចខ្ញុំនឹងបានប្រាក់ពីថៅកែប៉ុន្តែខ្ញុំមិនចង់ឲ្យអ្នកកំឡោះកាប់ខ្ញុំទេទុំអ្នកកុំកាប់ខ្ញុំអីខ្ញុំនឹងឲ្យមាសទៅអ្នកបើសិនជាអ្នកមិនព្រមកាប់អ្នកនិយាយគឺជាការពិតមែនទេតើអ្នកបានមាសមកពីណាអ្នកត្រឹមតែជីកដើមឈើមួយតែប៉ុណ្ណោះដូច្នេះអ្នកឲ្យមាសខ្ញុំបានយ៉ាងម៉េចអ្នកមិនចាំបាច់ចង់ដឹងនោះទេខ្ញុំនឹងឲ្យមាសទៅអ្នកប
ន្តែអ្នកសូមកុំកាប់បំផ្លាញជីវិតខ្ញុំអីខ្ញុំសូមតែរស់នៅតែប៉ុណ្ណោះបើសិនជាអ្នកព្រមឲ្យមាសមកខ្ញុំពិតមែនខ្ញុំសន្យាថានឹងមិនកាប់បំផ្លាញដើមរបស់អ្នកទេហើយអ្នកនឹងរស់នៅអស់មួយជីវិតខ្ញុំនឹងឲ្យមាសប្រាក់ទៅអ្នកបើសិនជាអ្នកសន្យារួចហើយសូមអ្នកយកមាសប្រាក់ទាំងអស់នេះទៅឲ្យកុំមកព្រៃនេះទៀតខ្ញុំពិតជាអរគុណអ្នកខ្លាំងណាស់ខ្ញុំសន្យាថានឹងមិនមកព្រៃនេះទៀតទេហើយខ្ញុំនឹងមិនកាប់ដើមឈើទៀតដូច្នេះចូលអ្នករស់នៅដោយមានក្តីសុខចុះខ្ញុំពិតជាអរគុណអ្នកខ្លាំងណាស់ខ្ញុំសូមឲ្យមាសទាំងអស់នេះទៅអ្នកធ្វើជាអ្នកមានចុះខ្ញុំសង្ឃឹមថាអ្នកនឹងគោរពតាមពាក្យសន្យាដែលអ្នកបាននិយាយបន្ទាប់ពីបានទទួលមាសប្រាក់ពីដើមឈើមាសរួចមកនាយសៅក៏បានយកមាសទាំងអស់នោះទៅផ្ទះបន្ទាប់ពីគាត់ខ្លាចជាអ្នកមានរួចមកតែងតែមានអ្នកភូមិទៅសួរនាំគាត់ជានិច្ចអ្នកភូមិចង់ដឹងថាតើគាត់បានមាសមកពីណាគាត់ទៅសៅពិតជាមានសំណាងមែនតែគេបានមាសប្រាក់យ៉ាងច្រើនពីដើមឈើដល់ពេលនេះយើងក៏បានដឹងការពិតអស់ហើយតើហេតុអ្វីបានជាសៅមានមាសប្រាក់ច្រើនបែបនេះហើយគេបានមកពីណានៅថ្ងៃនោះខ្ញុំជាអ្នកទៅកាប់ឈើជាមួយគេប៉ុន្តែពួកយើងក៏បានផ្ទៃផ្លូវគ្នាទើបបានជាខ្ញុំអត់បានទទួលមាសអំពីដើមឈើហើយចុះបើសិនជាឯងទៅជាមួយគេឯងដើម្បីបានជាឯងមិនសុំចំណែកមាសខ្លះទៅឬមួយឯងសាក់សួរអំពីសៅតើដើមឈើមួយនោះដុះនៅទីណាទៅពេលដែលពួកយើងបានដឹងអំពីដើមឈើទីតាំងរួចហើយពួកយើងនឹងទៅកាប់ដើមឈើនោះយកមាសប៉ុន្តែសៅគេមិនដែលនិយាយប្រាប់ដើមឈើដុះនៅទីណាទេណាមួយនៅក្នុងព្រៃជ្រៅមានដើមឈើច្រើនហើយពួកយើងក៏មិនដឹងថាដើមឈើមួយនោះមានរូបរាងយ៉ាងម៉េចបើសិនជាដើមឈើមានច្រើនគួរតែដើររកទៅពួកយើងទៅរកដើមឈើនោះឃើញជាមិនខានទេណាលោកតាខ្ញុំចង់ខ្លាចជាអ្នកមានខ្ញុំចង់ខ្លាចជាសេដ្ឋីខ្ញុំនឹងទៅរកដើមឈើនោះតែម្នាក់ឯងក៏បានប៉ុន្តែនៅក្នុងព្រៃមានសត្វខ្លាសត្វចចោតើឯងនឹងហ៊ានចូលទៅម្នាក់ឯងដែរទេសំឡាញ់ប្រយ័ត្នតែចេញមកវិញនៅសល់ស្បែកហើយនឹងឆ្អឹងទៅអាចចង់ពួកយើងតែ3នាក់គួរតែទៅទាំងអស់គ្នាទៅទៅរកដើមឈើនោះដើម្បីឲ្យបានឃើញដើមឈើឲ្យពួកយើងនឹងបានមាសប្រាក់ពីដើមឈើជាមិនខានគុំនិតតាសឿនល្អមែនអញ្ចឹងពួកយើងទៅទាំង3នាក់ទៅហើយដល់ពេលនោះយើងនឹងបានមាសចែកគ្នាខ្លះជីអ្នកមានអញ្ចឹងពួកយើងសម្រេចថាទៅនៅពេលនេះតែម្ដងទៅតាន់មិនតាន់មានអ្នកណាបានដឹងថាសៅបានមាសប្រាក់ពីដើមឈើហើយបើសិនជាមានគេដឹងច្រើននឹងមានអ្នកទៅមុនយើងជាមិនខានគុំនិតល្អអញ្ចឹងពួកយើងគួរតែទៅឲ្យបានមុនដើម្បីយកមាសប្រាក់ទាំងអស់នោះបន្ទាប់ពីនិយាយរួចអ្នកទាំង3ក៏បានធ្វើដំណើរទៅនៅពេលបន្តិចអ្នកទាំង3ក៏បានមកដល់ទីកន្លែងដើមឈើមាសពួកយើងមកទាំងអស់គ្នាបែបនេះគឺដើម្បីមកយកមាសប្រាក់តែសៅបានទទួលយកការពីថ្ងៃមុនអំពីដើមឈើដូច្នេះដើមឈើប្រញាប់ឲ្យមាសប្រាក់មកយើងមកហើយរបីបាត់ជាអ្នកទាំងអស់គ្នាបាត់ដឹងហើយរបីបាត់ជាអ្នកទាំងអស់គ្នានាំគ្នាមកទីនេះយើងនាំគ្នាមកគឺដើម្បីយកមាសអញ្ចឹងសូមអ្នកឆាប់ប្រគល់មាសឲ្យមកពួកយើងទាំង3នាក់មកបើមិនដូច្នេះទេយើងនឹងកាប់បំផ្លាញអ្នកជាមិនខានមែនហើយឲ្យមាសមកយើងមកបើមិនឲ្យទេយើងនឹងកាប់ដើមនេះជាក់ជាមិនខានហើយដល់ពេលនោះអ្នកនឹងត្រូវបាត់បង់ជីវិតបើមិនជាអ្នកព្រមឲ្យមាសមកយើងយើងនឹងមិនកាប់ដើមនេះទេសូមអ្នកកុំកាប់បំផ្លាញខ្ញុំអីខ្ញុំនឹងឲ្យមាសប្រាក់ទៅអ្នកទាំង3ហើយសូមអ្នកទាំង3ចាក់ចេញពីទីនេះកុំមកទៀតអីយើងសន្យាថានឹងមិនកាប់ដើមរបស់អ្នកទេបើសិនជាអ្នកប្រគល់មាសប្រាក់ឲ្យមកយើងទាំង3ប៉ុន្តែបើសិនជាអ្នកមិនប្រគល់មាសប្រាក់ឲ្យយើងទាំង3អ្នកនោះទេអ្នកនឹងបានដឹងហើយថានឹងមានរឿងអ្វីកើតឡើងខ្ញុំដឹងហើយខ្ញុំដឹងថាខ្ញុំនឹងមានរឿងអ្វីកើតឡើង
នៅពេលដែលខ្ញុំមិនប្រគល់មាសឲ្យទៅអ្នកទាំង3ដូច្នេះអ្នកទាំង3យកមាសប្រាក់ទាំងអស់នេះនៅពេលនេះទៅនៅពេលនោះដើមឈើក៏បានប្រគល់មាសឲ្យទៅអ្នកទាំង3អាយយមាសច្រើនណាស់នឹងខ្លាចជាអ្នកមានហើយពួកយើងទាំង3នាក់នឹងខ្លាចជាសេដ្ឋីនៅពេលនេះដើមឈើបានប្រគល់មាសឲ្យយើងហើយខ្ញុំគិតថាពួកយើងគួរតែកាប់បំផ្លាញដើមឈើនេះចោលតែម្ដងទៅបើយើងកាប់ដើមឈើនេះពួកយើងនឹងបានមាសកាន់តែច្រើនព្រោះតែនៅក្នុងដើមឈើអាចនឹងមានមាសច្រើនជាងនេះទៅទៀតឯងនិយាយត្រឹមត្រូវហើយដើមឈើប្រកាសជាមានមាសច្រើនជាមិនខាននៅខាងក្នុងដូច្នេះពួកយើងគួរតែកាប់ដើមឈើនេះចោលតែម្ដងទៅហើយរវីបានជាអ្នកទាំង3លោកលួនបែបនេះហើយរវីបានជាអ្នកទាំង3ចង់កាប់បំផ្លាញយើងនៅពេលនេះយើងបានប្រគល់មាសឲ្យទៅអ្នកទាំង3រួចហើយហើយរវីបានជាអ្នកទាំង3ចង់កាប់បំផ្លាញយើងទៀតយើងទាំង3នាក់នឹងកាប់បំផ្លាញឯងចោលក៏ព្រោះតែយើងដឹងថានៅក្នុងខ្លួនរបស់ឯងប្រកាសជាមានមាសច្រើនដូច្នេះទើបយើងទាំង3នាក់នឹងកាប់យកមាសទាំងអស់នៅក្នុងខ្លួនរបស់យើងគ្មានមាសទេសូមអ្នកគប់កាប់បំផ្លាញយើងអីយើងបានប្រគល់មាសឲ្យទៅអ្នកទាំង3រួចហើយទោះបីជាមានការអង្វរពីដើមឈើប៉ុន្តែអ្នកទាំង3មិនព្រមស្ដាប់ហើយក៏បាននាំគ្នាកាប់ដើមឈើនោះនៅពេលដែលអ្នកទាំង3បានកាប់ដើមឈើនោះដួលស្លាប់រួចហើយមាសប្រាក់ដែលដើមឈើបានប្រគល់ឲ្យក៏ត្រូវបានរលាយសាបសូន្យចាប់ហើយពួកយើងនៅពេលនេះមាសដែលដើមឈើបានឲ្យមកពួកយើងវាត្រូវបានរលាយសាបសូន្យអស់ហើយវាគឺជាភាពលោភលន់របស់ពួកយើងពួកយើងមានចិត្តលោភលន់បើយើងមិនកាប់ដើមឈើនោះទេមាសក៏មិនត្រូវបានរលាយអស់ដែរបន្ទាប់មកអ្នកទាំង3ក៏បានធ្វើដំណើរមកផ្ទះវិញនៅពេលដែលអ្នកទាំង3បានធ្វើដំណើរមកដល់ផ្ទះវិញត្រាប់តែផ្ទះរបស់អ្នកទាំង3ក៏ត្រូវបានភ្លើងឆេះផ្ទះក៏ត្រូវបានភ្លើងឆេះអស់ចំណែកមាសប្រាក់ក៏ត្រូវបានរលាយសាបសូន្យដោយសារតែភាពលោភលន់លោកសថីគាត់មានអ្នកបម្រើ3នាក់ដែលនៅផ្ទះរបស់គាត់ប៉ុន្តែគាត់ពេញចិត្តតែសម្បត្តិតែប៉ុណ្ណោះព្រោះតែសម្បត្តិតែតែធ្វើការងារឲ្យលោកសថីមិនទាស់ចិត្តលោកសថីស្រឡាញ់សម្បត្តិធ្វើឲ្យអ្នកបម្រើពីរនាក់ទៀតមានចិត្តច្រណែនអ្នកសម្លាញ់យើងគិតថាចាប់តាំងពីសម្បត្តិគេមករស់នៅទីនេះលោកសថីយកចិត្តទុកដាក់ចំពោះនឹងសម្បត្តិហើយប្រគល់កិច្ចការងារជាច្រើនឲ្យសម្បត្តិធ្វើជាបន្តបន្ទាប់ចំណែកយើងវិញបានត្រឹមតែធ្វើការងារធម្មតាតែប៉ុណ្ណោះយើងបានដឹកគិតយូរណាស់មកហើយប៉ុន្តែយើងមិនដែលនិយាយឲ្យឯងបានដឹងសម្បត្តិគេរស់នៅទីនេះក្រោយយើងប៉ុន្តែគេមានវាសនាល្អជាងពួកយើងឆ្ងាយយើងត្រូវតែធ្វើអ្វីមួយដើម្បីឲ្យលោកសេដ្ឋីដឹកសម្បត្តិចេញបើយើងទុកសម្បត្តិឲ្យនៅទីនេះបន្តទៀតថ្ងៃខាងមុខលោកសេដ្ឋីប្រកាសជាឲ្យសម្បត្តិគ្រប់គ្រងលើពួកយើងតែពីរនាក់ជាមិនខានតើយើងត្រូវធ្វើយ៉ាងម៉េចទៅដើម្បីឲ្យលោកសេដ្ឋីដឹកសម្បត្តិចេញយើងគិតថាដូចជាពិបាកពេកហើយដែលត្រូវប្រើវិធីណាមួយយើងពិតជានឹកមិនឃើញវិធីទេណាសម្លាញ់យើងនាំគ្នាទៅដុតចំការលោកសេដ្ឋីតែម្ដងទៅព្រោះតែកិច្ចការចំការលោកសេដ្ឋីចំការពោតប្រគល់ឲ្យសម្បត្តិជាអ្នកមើលបើយើងចូលទៅដុតចំការពោតលោកសេដ្ឋីដល់ពេលនោះលោកសេដ្ឋីប្រកាសជាខឹងហើយលោកសេដ្ឋីនឹងដឹកសម្បត្តិចេញជាមិនខានផែនការរបស់ឯងពិតជាល្អមែនអញ្ចឹងយើងសម្រេចតាមនឹងទៅយើងនឹងទៅដុតចំការពោតលោកសេដ្ឋីនៅពេលនេះដើម្បីឲ្យលោកសេដ្ឋីខឹងហើយដេញសម្បត្តិចេញសម្បត្តិប្រកាសជាត្រូវលោកសេដ្ឋីខឹងហើយដេញចេញជាមិនខានអ្នកទាំងពីរក៏បានធ្វើដំណើរទៅដុតចំការពោតលោកសេដ្ឋីច
ចំណែកលោកសេដ្ឋីគាត់តែងតែប្រគល់កិច្ចការងារសំខាន់ឲ្យសម្បត្តិធ្វើជារៀងរាល់ថ្ងៃនៅថ្ងៃនេះយើងចង់ទៅចំការពោតដើម្បីមើលការងារនៅទីនោះប្រហែលជាសម្បត្តិធ្វើកិច្ចការងារបានច្រើនហើយមើលទៅសម្បត្តិអើយសម្បត្តិបាទលោកសេដ្ឋីហៅខ្ញុំមានកិច្ចការអ្វីតើមែនទេយើងចង់ទៅមើលចំការពោតបន្តិចព្រោះថាមួយរយៈពេលចុងក្រោយនេះយើងមិនដែលបានទៅចំការពោតទេមិនដឹងថាចំការពោតយ៉ាងម៉េចហើយនៅពេលនេះបាទលោកសេដ្ឋីដំណាំពោតបានផលជាទីគាប់ចិត្តខ្ញុំពិតជាសប្បាយចិត្តនៅពេលដែលខ្ញុំបានឃើញដំណាំពោតទទួលបានផលច្រើនបែបនេះអញ្ចឹងឆ្នាំនេះប្រកាសជាបានផលដំណាំច្រើនជាមិនខានក៏ព្រោះតែយើងបានចរចាតម្លៃជាមួយនឹងឈ្មួញរួចហើយរងចាំតែពោតរបស់យើងទទួលបានផលតែប៉ុណ្ណោះបាទលោកសេដ្ឋីគឺត្រឹមត្រូវហើយខ្ញុំបានមើលថែចំការពោតដោយយកចិត្តទុកដាក់ដូច្នេះហើយពោតក៏ទទួលបានផលល្អជាទីគាប់ចិត្តអញ្ចឹងឯងត្រូវមើលដំណាំនៅចំការឲ្យបានកាន់តែល្អព្រោះតែយើងមានតែឯងតែម្នាក់គត់ដែលមើលការខុសត្រូវនៅទីនោះបើសិនជាមិនបានឯងទេការងារយើងប្រកបជាពិបាកបាទលោកសេដ្ឋីអញ្ចឹងខ្ញុំសូមធ្វើដំណើរទៅចំការពោតសិនហើយខ្ញុំនឹងហោះទៅមើលចំការចេកដើម្បីមើលផលដំណាំចេកនៅទីនោះចំណែកអ្នកបំរើពីរនាក់ទៀតដែលពួកគេបានមកដល់ចំការពោតហើយក៏បានដុតចំការពោតឲ្យឆេះដើម្បីបំផ្លាញទ្រព្យសម្បត្តិលោកសេដ្ឋីតែប៉ុណ្្នឹងលោកសេដ្ឋីដឹងតែដីសម្បត្តិចេញជាមិនខានក៏ព្រោះតែចំការពោតនេះលោកសេដ្ឋីគាត់ពិតជាស្រឡាញ់ហើយវាបានផលដំណាំល្អជារៀងរាល់ឆ្នាំនេះគឺជាផែនការដែលយើងធ្វើបានជោគជ័យបន្តិចទៀតសម្បត្តិនឹងដើរមកដល់ទីនេះជាមិនខានហើយនឹងឃើញភ្លើងឆេះសម្បត្តិប្រកាសជាមានការភ្ញាក់ផ្អើលអញ្ចឹងយើងប្រញាប់ចាកចេញពីទីនេះទៅមុនពេលដែលលោកសេដ្ឋីមកដល់ហើយបានឃើញពួកយើងនៅទីនេះទោះបីជាសម្បត្តិចង់ពន្លត់ភ្លើងនេះក៏មិនអាចទៅរួចដែរអ្នកទាំងពីរបន្តពីបានដុតចំការពោតឲ្យឆាប់ឆេះរួចហើយក៏ប្រញាប់ធ្វើដំណើរចាកចេញទៅវិញទាំងប្រញាប់ហើយរវៃបានជាចំការពោតត្រូវបានភ្លើងឆេះបែបនេះតើមានរឿងអ្វីកើតឡើងទៅខ្ញុំត្រូវតែហៅអ្នកភូមិឲ្យមកជួយពន្លត់ភ្លើងនេះបើសិនជាភ្លើងនេះឆេះពោតអស់ពេញមួយចំការលោកសេដ្ឋីប្រកាសជាខឹងជាមិនខាននៅពេលដែលចំការពោតត្រូវបានភ្លើងឆេះរួចហើយរឿងនេះក៏បានឮដល់លោកសេដ្ឋីតើមានរឿងអ្វីទៅហើយរវៃបានជាចំការពោតត្រូវភ្លើងឆេះបែបនេះតើពួកឯងទាំងពីរនាក់មិនបានជាមិនទៅជួយមើលការងារអញ្ចឹងខ្ញុំទាំងពីរនាក់រវល់ការងាររបស់ខ្ញុំដែរលោកសេដ្ឋីហើយការងារមើលចំការពោតជាការងាររបស់សម្បត្តិតែម្នាក់ឯងប៉ុណ្ណោះដូច្នេះហើយវាមិនតាក់ទងនឹងពួកខ្ញុំទាំងពីរនាក់ទេខ្ញុំរវល់តែលីអង្គរចូលសំពៅដូច្នេះហើយខ្ញុំមិនបានដឹងភ្លើងឆេះចំការពោតទេណាលោកសេដ្ឋីលោកសេដ្ឋីបន្តអ្នកដែលធ្វើការនៅទីនោះទៅចំពោះរឿងនេះខ្ញុំមិនបានដឹងទេណាលោកសេដ្ឋីខ្ញុំដឹងត្រឹមថានៅពេលដែលខ្ញុំបានដើរទៅដល់ចំការដូចរាល់ដងស្រាប់តែចំការពោតត្រូវបានភ្លើងឆេះពោពេញទៅហើយហើយខ្ញុំក៏មិនដឹងថាភ្លើងនោះមកពីណាដែរអញ្ចឹងចាប់ទុកថាគ្មានរឿងអ្វីកើតឡើងទៅចាប់តាំងពីថ្ងៃនេះទៅសម្បត្តិមិនបាច់គ្រប់គ្រងចំការពោតទៀតទេ
ប៉ុន្តែសម្បត្តិត្រូវគ្រប់គ្រងឃ្លាំងអង្គរវិញហើយអ្នកទាំងពីរគ្រប់គ្រងចំការពូជជំនួសសម្បត្តិវិញបាទលោកសិទ្ធីតទៅបជាខ្ញុំទាំងពីរអ្នកនឹងទៅមើលចំការពូជជំនួសសម្បត្តិដូច្នេះលោកសិទ្ធីក៏មានការព្រួយបារម្ភអីអញ្ចឹងអ្នកទាំងបីទៅធ្វើការងារតាមអ្វីដែលយើងបញ្ជាយើងដល់ពេលត្រូវទៅរិទ្ធិនីបន្តិចនៅពេលល្ងាចយើងនឹងមកដល់ផ្ទះវិញចំណែកអ្នកទាំងពីរនៅតែមានគំនិតអាក្រក់ចង់បំផ្លាញទ្រព្យសម្បត្តិលោកសិទ្ធីដោយពួកគេបានមកនិយាយគ្នានៅវាលស្រែមួយកន្លែងហេតុអ្វីបានជាលោកសិទ្ធីមិនដេញសម្បត្តិចេញប៉ុន្តែបែរជាឲ្យសម្បត្តិមកមើលការងារជំនួសពួកយើងហើយឲ្យពួកយើងទៅធ្វើការងារដែលគ្មានន័យអ្វីបន្តទៀតព្រោះតែភ្លើងឆេះចំការពោតអស់ហើយមែនហើយនៅពេលនេះចំការពោតគ្មានន័យអ្វីសម្រាប់ពួកយើងតែពីរនាក់ទៀតទេក៏ព្រោះតែពោតទាំងអស់នោះត្រូវបានភ្លើងឆាប់ឆេះអស់បាត់ទៅហើយប៉ុន្តែលោកសិទ្ធីបែរជាឲ្យពួកយើងមកមើលការងារទាំងអស់នេះវិញអញ្ចឹងពេលនេះពួកយើងទៅលួចដុតឃ្លាំងអង្គរនៅពេលនេះទៀតទៅព្រោះតែពេលនេះលោកសិទ្ធីកំពុងតែទៅរិទ្ធិនីបាត់ហើយយើងជឿជាក់ថាបើសិនជាឃ្លាំងអង្គរត្រូវបានភ្លើងឆេះទៀតលោកសិទ្ធីប្រកាសជាដេញសម្បត្តិចេញជាមិនខានឯងគិតបែបនេះគឺត្រឹមត្រូវបំផុតអញ្ចឹងយើងប្រញាប់ចាត់ការភ្លាមទៅណាសំឡាញ់ម្ដងនេះសម្បត្តិប្រកាសជាត្រូវលោកសិទ្ធីដេញចេញជាមិនខានអ្នកទាំងពីរក៏ប្រញាប់ធ្វើដំណើរទៅដុតឃ្លាំងអង្គរលោកសិទ្ធីអ្នកទាំងពីរក៏បានមកដុតឃ្លាំងអង្គរលោកសិទ្ធីនៅពេលនោះសម្បត្តិក៏បានមកដល់ចំពេលដែលភ្លើងកំពុងតែឆាប់ឆេះសម្បត្តិក៏មានការភ្ញាក់ផ្អើលហើយរវៃបានជានៅសុកសុកស្រាប់តែឃ្លាំងអង្គរឆេះបែបនេះតើមានរឿងអ្វីកើតឡើងទៅហើយរវៃបានជាមានរឿងរ៉ាវអាក្រក់ៗបែបនេះកើតឡើងចំពោះខ្ញុំហេតុអីបានជាខ្ញុំទៅធ្វើការងារនៅទីកន្លែងណាស្រាប់តែមានភ្លើងឆេះនៅកន្លែងនោះដល់ពេលល្ងាចឡើងនៅពេលដែលលោកសិទ្ធីបានមកដល់ផ្ទះគាត់វិញគាត់ក៏បានហៅអ្នកបម្រើទាំង3ឲ្យមកជួបហើយរវៃបានជាឃ្លាំងអង្គររបស់យើងឆេះបែបនេះតើអ្នកទាំង3មានបាត់ដឹងទេហើយរវៃបានជាភ្លើងឆេះគឺខ្ញុំមិនដឹងទេណាលោកសិទ្ធីលោកសិទ្ធីសួរសម្បត្តិទៅសម្បត្តិគេជាអ្នកគ្រប់គ្រងឃ្លាំងអង្គរតើវាទេខ្ញុំមិនបានធ្វើការនៅទីនោះទៀតទេណាលោកសិទ្ធីសម្បត្តិពិតជាមនុស្សចង្រៃមែនទៅធ្វើការកន្លែងណាភ្លើងឆេះនៅកន្លែងនោះលោកសិទ្ធីគួរតែដេញសម្បត្តិចាក់ចេញពីទីនេះទៅមែនហើយយើងដឹងហើយថាយើងត្រូវធ្វើយ៉ាងម៉េចចំពោះអ្នកដែលប្រព្រឹត្តអំពើបែបនេះយើងមិនត្រឹមតែដេញគេចេញទេថែមទាំងយើងចាប់គេឲ្យមន្ត្រីដាក់ទោសថែមទៀតខ្ញុំមិនបានដឹងទេណាលោកសិទ្ធីហើយរវីបានជាមានរឿងរ៉ាវបែបនេះកើតឡើងខ្ញុំពិតជាមិនបានដឹងមែនណាលោកសិទ្ធីមិនចាំបាច់មានការព្រួយបារម្ភទេណាសម្បត្តិយើងដឹងហើយថាអ្នកណាជាអ្នកលួចដុតចំការពោតរបស់យើងហើយថែមទាំងដុតឃ្លាំងអង្គររបស់យើងនៅថ្ងៃតែមួយគឺពួកគេតាំងពីអ្នកនេះហើយដែលមានបំណងអាក្រក់បំផ្លាញទ្រព្យសម្បត្តិរបស់យើងហើយរវីបានជាលោកសិទ្ធីចោទប្រកាន់ខ្ញុំតាំងពីអ្នកបែបនេះការងាររបស់សម្បត្តិត្រូវបានភ្លើងឆេះប៉ុន្តែលោកសិទ្ធីបែរជាមកចោទខ្ញុំតាំងពីអ្នកវាគ្មានហេតុផលអ្វីគ្រប់គ្រាន់ទេណាលោកសិទ្ធីលោកសិទ្ធីកំពុងតែចោទប្រកាន់ពួកខ្ញុំតាំងពីអ្នកហើយតើលោកសិទ្ធីមានភ័ស្តុតាងអ្វីទៅដើម្បីបញ្ជាក់ថាខ្ញុំតាំងពីអ្នកបានដុតចំការពោតហើយនឹងឃ្លាំងអង្គរលោកសិទ្ធីក៏ព្រោះតែយើងបានឃើញនឹងភ្នែកដោយផ្ទាល់ទើបយើងហ៊ាននិយាយបែបនេះឯងបានទៅដុតចំការពោតរបស់យើងយើងបានឃើញយ៉ាងច្បាស់ហើយឯងបានទៅលួចដុតឃ្លាំងអង្គរយើងថែមទៀតស្មានតែយើងមិនដឹងតើបែបទេតើពុតយើងទៅរិទ្ធិនីគឺដើម្បីដាក់ពាក្យប្តឹងទៅខាងមន្ត្រីឲ្យមកចាប់ពួកឯងទាំងពីរអ្នកនឹងហើយ
ខ្ញុំតែពីអ្នកដឹងខុសហើយណាលោកសេដ្ឋីខ្ញុំសន្យាថានឹងធ្វើការងារសងលោកសេដ្ឋីវិញសូមលោកសេដ្ឋីកុំប្តឹងខ្ញុំតែពីអ្នកអីមែនហើយណាលោកសេដ្ឋីលោកសេដ្ឋីឲ្យខ្ញុំតែពីអ្នកធ្វើអ្វីក៏បានដែរខ្ញុំមិនចង់ជាប់គុកទេណាលោកសេដ្ឋីសូមលោកសេដ្ឋីលើកលែងទោសឲ្យខ្ញុំតែពីអ្នកទៅអ្នកទាំងពីរមានចេតនាបំផ្លាញទ្រព្យសម្បត្តិរបស់យើងដូច្នេះស័ក្តិសមហើយដែលអ្នកទាំងពីរត្រូវខំមន្ត្រីចាប់យកទៅដាក់គុកពេលនេះលោកសេនាគូនភ្លួងបានមកដល់ហើយអ្នកទាំងពីរត្រៀមខ្លួនដេកគុកទៅនៅពេលនោះពួកគេទាំងពីរអ្នកក៏ត្រូវបានលោកសេដ្ឋីប្តឹងទៅខាងរាជការហើយពួកគេក៏ត្រូវជាប់គុករយៈពេល20ឆ្នាំមានកូនកំព្រាម្នាក់រស់នៅជាមួយលោកសេដ្ឋីលោកសេដ្ឋីតែងតែធ្វើបាបជារៀងរាល់ថ្ងៃពេលខ្លះប្រើឲ្យធ្វើការងារលើសកម្លាំងរហូតដល់ថ្ងៃមួយសំណាងតូចចិត្តនឹងជីវិតរបស់ខ្លួនសំណាងក៏បានអង្គុយក្រោមដើមឈើមួយកន្លែងតើខ្ញុំគួរតែចាក់ចែងពីផ្ទះលោកសេដ្ឋីដែរទេក៏ព្រោះតែគាត់តែងតែធ្វើបាបខ្ញុំជារៀងរាល់ថ្ងៃគាត់បានប្រើឲ្យខ្ញុំធ្វើការងារលើសកម្លាំងដោយមិនគិតអំពីការនឿយហត់នៅពេលនោះក៏មានមិត្តសម្លាញ់របស់សំណាងដែលជាអ្នកធ្វើការងារនៅផ្ទះលោកសេដ្ឋីជាមួយក៏បានមកហៅលោកសេដ្ឋីបានប្រើឲ្យសម្លាញ់ទៅដឹករបីស៊ីស្មៅគាត់ថាមិនចាំបាច់ត្រួតស្មៅមកដាក់នៅក្នុងក្រោលទេនាំតែខាត់ពេលតែប៉ុណ្ណោះដូច្នេះហើយទើបបានជាគាត់ប្រើឲ្យសម្លាញ់ដឹករបីទាំងអស់នោះយកទៅស៊ីស្មៅនេះយើងទើបតែធ្វើការងាររួចទេណាសំឡាញ់នៅពេលនេះយើងមិនតាន់បានសម្រាកនៅឡើយយើងគ្រាន់តែអង្គុយនៅទីនេះតែបន្តិចប៉ុណ្ណោះឲ្យធ្វើមិនទៅបើគាត់ជាអ្នកប្រើឲ្យយើងមកហៅឯងទៅដឹកក្របីយើងគ្រាន់តែធ្វើតាមបញ្ជាលោកសេដ្ឋីតែប៉ុណ្ណោះចំពោះរឿងរ៉ាវផ្សេងយើងមិនដឹងទេតើជាការពិតឬមួយក៏ជាការងាររបស់ឯងហើយប្រើឲ្យយើងធ្វើបន្តយើងដឹងថាឯងមានគំនិតមិនល្អជាមួយនឹងយើងទេឯងតែងតែយកការងាររបស់ឯងធ្វើបន្តឲ្យយើងធ្វើជានិច្ចក៏ព្រោះតែឯងបានដឹងថាលោកសេដ្ឋីតែងតែធ្វើបាបយើងជាប្រចាំមិនគួរណាសម្លាញ់គិតអាក្រក់បែបនេះចំពោះយើងទេយើងគ្រាន់តែធ្វើតាមបញ្ជាលោកសេដ្ឋីតែប៉ុណ្ណោះប៉ុន្តែបើសិនជាឯងមិនទៅទេក៏តាមចិត្តទុកការងារនេះឲ្យយើងធ្វើក៏បានយើងទៅក៏បានចាប់ទុកថាលើកនេះយើងជឿជាក់លើការនិយាយរបស់ឯងទៀតប៉ុន្តែបើយើងដឹងថាឯងកុហកយើងមិនលើកលែងឲ្យជាដាច់ខាតបន្ទាប់មកសំណាងក៏បានធ្វើដំណើរទៅដេញក្របីពិតជាល្ងងមែនតាមពិតការងារទាំងអស់នោះវាជាការងាររបស់យើងតែប៉ុណ្ណោះដែលជាអ្នកត្រូវធ្វើប៉ុន្តែយើងដឹងថាលោកសេដ្ឋីតែងតែធ្វើបាបឯងដូច្នេះហើយយើងយកការងារឲ្យឯងធ្វើបន្ថែមទៀតតែម្ដងទៅចំណែកលោកសេដ្ឋីគាត់ពិតជាស្អប់សំណាងជាពុនពេកក៏ព្រោះតែសំណាងជាកូនប្រុសរបស់មនុស្សស្រីដែលគាត់ស្រឡាញ់កាលពីនៅក្មេងៗដោយកាលពីលោកសេដ្ឋីនៅក្មេងបានលួចស្រឡាញ់ម្ដាយរបស់សំណាងប៉ុន្តែម្ដាយរបស់សំណាងបែរជាមិនព្រមយកលោកសេដ្ឋីធ្វើជាប្ដីតែគាត់បែរទៅជាបង្កើតស្នេហាជាមួយឪពុករបស់សំណាងហើយក៏បានបង្កើតបានសំណាងហើយមួយរយៈពេលក្រោយមកស្រាប់តែផ្ទះរបស់ពួកគាត់ត្រូវបានភ្លើងឆាបឆេះស្លាប់ទាំងពីរអ្នកប្ដីប្រពន្ធនៅក្នុងផ្ទះសល់តែសំណាងជាក្មេងតូចដែលកំពុងតែរត់លេងនៅខាងក្រៅលោកសេដ្ឋីក៏បានយកសំណាងមករស់នៅជាមួយហើយតែងតែធ្វើបាបសំណាងជាប្រចាំរយៈពេល20ឆ្នាំបានកន្លងផុតទៅប៉ុន្តែចិត្តយើងនៅតែចង់ធ្វើបាបសំណាងយើងត្រូវតែធ្វើបាបគេរហូតដល់គេមិនអាចទ្រាំនៅទីនេះបាន
ដើម្បីជាការសងសឹកដែលម្ដាយរបស់សំណាងបដិសេធមិនព្រមរៀបការជាមួយយើងលោកសថៃនៅពេលនេះសំណាងបានយកក្របីទៅឲ្យស៊ីស្មៅអស់ហើយខ្ញុំបំរុងថានឹងយកក្របីទៅស៊ីស្មៅប៉ុន្តែសំណាងបែរជាគេទៅធ្វើមុនហើយរបីបានជាសំណាងគេឧស្សាហ៍ធ្វើការងារបែបនេះយើងបានប្រោឲ្យគេយកអង្គរដាក់ក្នុងឃ្លាំងប៉ុន្តែពេលនេះបែរជាទៅដេញក្របីឲ្យទៅស៊ីស្មៅថែមទៀតឯងនិយាយប្រាប់យើងតាមត្រង់មកឯងបានប្រោឲ្យគេធ្វើការងារបន្តពីឯងទៅមិនទេគឺខ្ញុំមិនស្រួលខ្លួនដែរលោកសិទ្ធិដូច្នេះហើយទើបខ្ញុំឲ្យសំណាងគេធ្វើបន្តពីខ្ញុំតែម្ដងទៅប្រហែលជាមិនធ្វើឲ្យលោកសិទ្ធិខឹងនឹងខ្ញុំទេតើមែនទេយើងមិនបានខឹងនឹងឯងទេប៉ុន្តែយើងកាន់តែសប្បាយចិត្តនៅពេលដែលយើងបានដឹងថាឯងបានប្រើឲ្យសំណាងធ្វើការងារមិនឈប់បែបនេះព្រោះតែយើងស្អប់សំណាងហើយយើងចង់ឲ្យគេធ្វើការមិនទំនេរខ្ញុំខំតែភ័យថាលោកសិទ្ធិនឹងខឹងនឹងខ្ញុំប៉ុន្តែតាមពិតលោកសិទ្ធិបែរជាមិនខឹងហើយថែមទាំងចង់ឲ្យសំណាងធ្វើការងាររហូតដល់ស្លាប់ថែមទៀតយើងនឹងឲ្យគេធ្វើការងារធ្ងន់រហូតដល់គេមិនអាចទ្រាំបានហើយគេចង់ទៅណាក៏ទៅយើងមិនខ្វាយខ្វល់ពីគេសូម្បីតែបន្តិចសំណាងប្រកាសជាមិនអាចទ្រាំនៅទីនេះបានបន្តទៀតទេណាលោកសិទ្ធិក៏ព្រោះតែលោកសិទ្ធិតែងតែដាក់ការងារឲ្យសំណាងធ្វើធ្ងន់ជារៀងរាល់ថ្ងៃខ្ញុំគិតថាពេលណាមួយសំណាងប្រកាសជាត្រូវចាក់ចែងជាមិនខានអញ្ចឹងចាប់ទុកថាពេលនេះឯងជួយការងាររបស់យើងដោយឯងបានឲ្យការងាររបស់ឯងទៅឲ្យសំណាងជាអ្នកធ្វើប៉ុន្តែយើងក៏មិនអាចទុកឯងឲ្យទំនេរដើរលេងឥតប្រយោជន៍បានដែរឯងប្រញាប់ទៅកោបអាចក្របីចេញពីក្រោលឲ្យអស់ភ្លាមទៅមុនពេលដែលសំណាងដេញក្របីមកដល់វិញឯងឮទេតើទោះបីជាលោកសិទ្ធិខ្ញុំដឹងហើយខ្ញុំនឹងប្រញាប់ទៅធ្វើនៅពេលនេះតែម្ដងណាលោកសិទ្ធិការងារប៉ុណ្ណឹងខ្ញុំមិនធ្វើឲ្យលោកសិទ្ធិខកបំណងទេនៅពេលដែលសំណាងបានដេញក្របីមកដល់វាលស្រែមួយកន្លែងស្រាប់តែត្រូវបានសត្វពស់ចឹកក្របីមួយក្បាលបណ្ដាលឲ្យស្លាប់នៅកន្លែងវីវោធំហើយនៅពេលនេះខ្ញុំប្រកាសជាត្រូវលោកសិទ្ធិដាក់ទោសជាមិនខានដែលខ្ញុំបានមើលក្របីហើយបណ្ដោយឲ្យក្របីត្រូវបានពស់ចឹកបែបនេះសំណាងក៏ប្រញាប់យកដំណឹងនេះទៅប្រាប់លោកសិទ្ធិឲ្យបានដឹងនៅពេលដែលសំណាងបានដើរមកដល់ផ្ទះវិញសំណាងក៏បាននិយាយរៀបរាប់រឿងរ៉ាវទាំងអស់តាមដំណើររឿងដែលកូនពស់បានចឹកក្របីមួយក្បាលស្លាប់ឲ្យលោកសិទ្ធិបានស្ដាប់ពស់ជិះគ្មានបានកាមែនគ្រាន់តែក្របីស៊ីស្មៅហើយមើលថែវាក៏មិនកើតហេតុអ្វីបានជាឯងបណ្ដោយឲ្យសត្វពស់ចឹកក្របីយើងបែបនេះឯងដឹងទេថាក្របីយើងមួយក្បាលលក់ចំណេញបានប្រាក់ប៉ុន្មានខ្ញុំពិតជាគ្មានចេតនាឲ្យមានរឿងរ៉ាវបែបនេះកើតឡើងទេណាលោកសិទ្ធិប៉ុន្តែកើតឡើងដោយអចេតនាតែប៉ុណ្ណោះខ្ញុំពិតជាសូមទោសពាក្យសូមទោសរបស់ឯងវាគ្មានតម្លៃនឹងក្របីមួយក្បាលរបស់យើងទេដូច្នេះឯងគុំគិតថារួចខ្លួនឲ្យសោះប្រញាប់រៀបចំសម្លៀកបំពាក់ចាក់ចែងពីផ្ទះយើងភ្លាមទៅលោកសិទ្ធិប្រណីដល់ខ្ញុំម្ដងទៀតទៅលោកសិទ្ធិលើកលែងទោសឲ្យខ្ញុំម្ដងទៅណាលោកសិទ្ធិខ្ញុំពិតជាមិនបានដឹងទេថានៅស្រែនោះមានពស់កំពុងតែរស់នៅឯងបានបំផ្លាញទ្រព្យសម្បត្តិរបស់យើងតើឲ្យយើងលើកលែងទោសឲ្យឯងបានជាម៉េចដូច្នេះយើងមិនត្រូវការអ្នកបម្រើដូចជាឯងទៀតទេចាប់ពីថ្ងៃនេះទៅឯងមិនត្រូវបង្ហាញខ្លួនឲ្យយើងបានឃើញជាដាច់ខាត
សំណាងពិតជាមានការសោកស្ដាយដែលលោកសទ្ធិបានដេញខ្លួនចេញពីផ្ទះបែបនេះដោយសំណាងមិនដឹងថាធ្វើដំណើរទៅណាបន្តទៀតសំណាងចេះតែដើរទៅមុខហើយក៏បានជួបនឹងមឈូសមួយនៅតាមផ្លូវមើលទៅមឈូសនេះកំពុងតែរងចាំខ្ញុំហើយតើមែនទេបើខ្ញុំស្លាប់បាត់បង់ជីវិតខ្ញុំនឹងមិនជួបរឿងរ៉ាវវេទនាដូចជាពេលនេះទៀតខ្ញុំគួរតែដេកនៅក្នុងមឈូសនេះហើយរងចាំថ្ងៃស្លាប់មកដល់ដើម្បីឲ្យផុតកម្មពៀននេះសង្ឃឹមថាជាតិក្រោយខ្ញុំមិនជួបរឿងរ៉ាវអាក្រក់ៗដូចជាពេលនេះទៀតនៅពេលដែលសំណាងបានដើរទៅដេកនៅក្នុងមឈូសនៅពេលនោះស្រាប់តែមឈូសក៏បានរុញសំណាងឲ្យចេញមកខាងក្រៅវិញហើយមឈូសក៏បានបង្កើតមាសប្រាក់យ៉ាងច្រើនឲ្យសំណាងនៅពេលនោះហើយអ្វីបានជាមានមាសប្រាក់ច្រើនបែបនេះតាមពិតមឈូសនេះគឺជាមឈូសមាសមឈូសវេទមន្តខ្ញុំមិនដែលឃើញមាសប្រាក់ច្រើនដូចពេលនេះទេចាប់តាំងពីពេលនេះតទៅខ្ញុំនឹងខ្លាចទៅជាអ្នកមានជាមិនខានហើយខ្ញុំនឹងយកមឈូសមាសនេះទៅរក្សាទុកនៅពេលដែលខ្ញុំចង់បង្កើតមាសខ្ញុំត្រូវតែចូលទៅដេកនៅក្នុងមឈូសនេះចាប់តាំងពីថ្ងៃនោះមកសំណាងក៏បានខ្លាចទៅជាមហាសេដ្ឋីសំណាងក៏បានយកមឈូសនោះទៅរក្សាទុកដើម្បីទុកបង្កើតមាសនៅថ្ងៃក្រោយនៅពេលដែលសំណាងបានខ្លាចទៅជាអ្នកមានមហាសេដ្ឋីរឿងរ៉ាវទាំងអស់ក៏បានលឺដល់លោកសេដ្ឋីមិនដឹកស្មានថាសំណាងគេបានជួបលៀបធំដល់ថ្នាក់នេះទេយើងត្រូវតែប្រើល្បិចអ្វីមួយដើម្បីបានចូលទៅដេកនៅក្នុងមឈូសមាសហើយយើងនឹងបានមាសប្រាក់ច្រើនដូចជាសំណាងប៉ុន្តែខ្ញុំគិតថាពិបាកបន្តិចហើយណាលោកសេដ្ឋីកាលពីសំណាងគេរស់នៅទីនេះលោកសេដ្ឋីតែងតែធ្វើបាបគេជានិច្ចប៉ុន្តែពេលនេះសំណាងបានខ្លាចទៅជាអ្នកមានទ្រព្យច្រើនជាងលោកសេដ្ឋីទៅទៀតខ្ញុំគិតថាគេនឹងមិនអនុញ្ញាតឲ្យលោកសេដ្ឋីចូលទៅដេកនៅក្នុងមឈូសនោះទេយើងមិនល្ងង់ដូចជាឯងទេយើងដឹងហើយថាត្រូវធ្វើយ៉ាងម៉េចដើម្បីបានដេកក្នុងមឈូសមាសយើងមានវិធីដើម្បីចូលទៅហើយយើងនឹងបានដេកជាមិនខានអញ្ចឹងតើត្រូវធ្វើយ៉ាងម៉េចទៅលោកសេដ្ឋីលោកសេដ្ឋីនិយាយប្រាប់ផែនការឲ្យខ្ញុំបានដឹងផងតើបានទេខ្ញុំចង់ដឹងតើជាផែនការអ្វីទៅមិនច្បាស់ចង់ដឹងទេឯងធ្វើដំណើរទៅជាមួយយើងនៅពេលនេះទៅទៅផ្ទះរបស់សំណាងដើម្បីនិយាយការងារនេះយើងមានល្បិចហើយថាត្រូវនិយាយយ៉ាងម៉េចឲ្យសំណាងយល់ព្រមឲ្យយើងបានដេកនៅក្នុងមឈូសមាសតើទូបញ្ជាលោកសទ្ធិសូមលោកសទ្ធិអញ្ជើញទៅមុនខ្ញុំទៅចាំខ្ញុំដើរតាមការពៀលោកសទ្ធិនៅតាមក្រោយនៅពេលដែលលោកសទ្ធិបានដើរទៅដល់ផ្ទះរបស់សំណាងលោកសទ្ធិក៏បាននិយាយលួងលោមចិត្តសំណាងដោយប្រកល់ទ្រព្យសម្បត្តិទាំងអស់ដែលជារបស់គាត់ឲ្យទៅសំណាងដោយគាត់បានប្រើល្បិចថាគាត់ចង់ស្លាប់ហើយគាត់ចង់ដេកនៅក្នុងមឈូសយើងបាននិយាយប្រាប់ជីវិតរបស់យើងឲ្យឯងបានដឹងអស់ហើយក៏ព្រោះតែម្ដាយរបស់ឯងមិនព្រមរៀបការជាមួយយើងតាំងពីនាងនៅក្រមុំដូច្នេះហើយទើបយើងធ្វើបាបឯងជាការសងសឹកលោកសទ្ធិខ្ញុំលើកលែងទោសឲ្យលោកសទ្ធិគ្រប់បែបយ៉ាងប៉ុន្តែលោកសទ្ធិគុំសម្រាប់ខ្លួនឯងអីក៏ព្រោះតែលោកសទ្ធិក៏ជាអ្នកមានគុណដែលបានចិញ្ចឹមមើលថែរក្សាខ្ញុំតាំងពីតូចយើងពិតជាមានការខ្មាស់អៀនឯងជាពន់ពេកដូច្នេះហើយទើបយើងមកនេះគឺដើម្បីដេករង់ចាំថ្ងៃស្លាប់ព្រោះតែពេលនេះទ្រព្យសម្បត្តិរបស់ឯងមានច្រើនជាងយើងឆ្ងាយណាស់ដូច្នេះហើយយើងនឹងប្រគល់ទ្រព្យសម្បត្តិទាំងអស់ឲ្យឯងគ្រប់គ្រងបន្តពីយើងដោយយើងសូមចូលទៅដេកនៅក្នុងមឈូសរបស់ឯងតែប៉ុណ្ណោះខ្ញុំមិនចង់ឲ្យលោកសទ្ធិស្លាប់ទេ
ប៉ុន្តែបើលោកសេដ្ឋីនៅតែមិនព្រមហើយទាមទារចង់ដេកនៅក្នុងមឈូសនេះរងចាំថ្ងៃស្លាប់ខ្ញុំដឹងអំពីបំណងលោកសេដ្ឋីលោកសេដ្ឋីគ្រាន់តែចង់បានមាសប្រាក់ពីមឈូសមាសនេះតែប៉ុណ្ណោះតើមែនទេមែនហើយយើងចង់បានមាសប្រាក់ទ្រព្យសម្បត្តិដូច្នេះហើយទើបយើងប្រកបផ្ទះទ្រព្យសម្បត្តិជាទាំងអស់ឲ្យឯងដើម្បីបានដេកនៅក្នុងមឈូសនេះហើយយើងនឹងខ្លាចទៅជាអ្នកមានទ្រព្យសម្បត្តិច្រើនជាងមុនទៅទៀតបើលោកសេដ្ឋីចង់បានបែបនេះហើយរវៃបានពីដំបងលោកសេដ្ឋីនិយាយលួងលោមចិត្តរបស់ខ្ញុំលោកសេដ្ឋីស្មានតែខ្ញុំជឿលោកសេដ្ឋីតើមែនទេដល់ពេលនេះយើងមិនចាំបាច់ខំប្រឹងសំដែងទៀតទេហើយយើងក៏បានប្រគល់ទ្រព្យសម្បត្តិទាំងអស់ឲ្យឯងរួចហើយយើងគ្រាន់តែសុំដេកក្នុងមឈូសឯងតែប៉ុណ្ណោះដើម្បីយកមាសប្រាក់ឲ្យបានច្រើនជាងមុនលោកសេដ្ឋីក៏បានដើរទៅដេកនៅក្នុងមឈូសនៅពេលដែលលោកសេដ្ឋីបានដើរទៅដេកស្រាប់តែគម្របមឈូសក៏បានបិទដោយខ្លួនឯងពលឲ្យលោកសេដ្ឋីនៅក្នុងមឈូសមិនអាចចេញមកខាងក្រៅបានហើយនៅពេលនោះស្រាប់តែមានភ្លើងឆាបឆេះមឈូសនៅពេលនោះលោកសេដ្ឋីក៏បានស្លាប់នៅក្នុងមឈូសដោយសារតែភ្លើងឆេះសំណាងក៏ទទួលបានទ្រព្យសម្បត្តិគ្រប់គ្រងបន្តទាំងអស់ពីលោកសេដ្ឋីមានកំឡោះពោះម៉ាយម្នាក់តែគាត់រស់នៅជាមួយកូនប្រុសតូចរបស់គាត់ដោយគាត់ប្រកបមុខរបរជាអ្នកដាក់អន្ទាក់សត្វគាត់តែងតែប្រកបមុខរបរនេះជាប្រចាំនៅរៀងរាល់ថ្ងៃគាត់តែងតែទៅដាក់អន្ទាក់នៅក្នុងព្រៃដើម្បីយកសត្វមកលក់នៅពេលបន្តិចទៀតពុកដល់ពេលដែលពុកត្រូវទៅមើលអន្ទាក់ទៀតហើយនៅពេលដែលពុកបានទៅមើលអន្ទាក់ហើយពុកមកវិញពុកនឹងនាំកូនទៅផ្សារដើម្បីយកសាច់ទៅលក់និងទិញរបស់លេងឲ្យកូនលោកពុកតែប្រញាប់មកវិញផងណាកូននឹងបានរបស់លេងកាន់តែលឿនលោកពុកកុំតែយូរពេកកូនមិនចង់រងចាំយូរទេនៅពេលដែលពុកបានទៅដាក់អន្ទាក់រួចពុកប្រកាសជានាំកូនទៅផ្សារជាមួយហើយដល់ពេលនោះពុកនឹងទិញរបស់លេងឲ្យកូនតើកូនចង់បានរបស់លេងថ្មីថ្មីដែរទេនិយាយថាកូនមិនចង់បានយ៉ាងម៉េចទៅលោកពុកកូនពិតជាចង់បានរបស់លេងថ្មីថ្មីហើយកូននឹងយកទៅបង្អួតមិត្តភ័ក្តិព្រោះតែគេទាំងអស់នោះមានរបស់លេងថ្មីថ្មីអញ្ចឹងចូលកូនស្ដាប់តាមពុកនិយាយប្រាប់កូនមិនត្រូវទៅណាផ្ទះផ្ដាស់ទាំងអស់ពុកខ្លាចនៅពេលដែលពុកមិននៅកូនទៅលេងទឹកហើយពេលនោះកូននឹងលង់ទឹកបានបានលោកពុកលោកពុកទៅចុះណាកូននឹងមិនទៅណាទេកូននឹងនៅចាំផ្ទះលោកពុកកុំបារម្ភអីបន្ទាប់ពីនិយាយរួចលោកពុកក្មេងប្រុសម្នាក់នោះដែលត្រូវជាព្រៀតប្រៃក៏បានដើរទៅដាក់អន្ទាក់នៅពេលដែលគាត់បានដើរទៅដល់កន្លែងដាក់អន្ទាក់ត្រាប់តែអន្ទាក់របស់គាត់ក៏បានជាប់កូនទន្សាយមួយកូនទន្សាយនេះពិតជាស្រស់ស្អាតទោះបីជាថ្ងៃនេះខ្ញុំដាក់អន្ទាក់បានត្រឹមតែកូនទន្សាយមួយខ្ញុំគួរតែយកវាទៅឲ្យកូនប្រុសរបស់ខ្ញុំលេងគាត់ក៏បានដោះកូនទន្សាយហើយកាន់យកមកផ្ទះនៅពេលដែលគាត់បានដើរមកដល់តាមផ្លូវវិញគាត់ក៏បានជួបពីអ្នកប្តីប្រពន្ធកំពុងតែរកត្រីតែថ្ងៃនេះដើមអន្ទាក់បានច្រើនទេលោកបងឬមួយថ្ងៃនេះលោកបងដាក់បានតែកូនទន្សាយមួយនេះយ៉ាងម៉េចយ៉ាងម៉ាចាច់ឲ្យខ្ញុំមកខ្ញុំនឹងយកវាទៅធ្វើជាចំណីមិនបានទេអ្នកនេះខ្ញុំគិតថានឹងយកកូនទន្សាយតូចនេះទៅឲ្យកូនប្រុសរបស់ខ្ញុំលេងព្រោះតែថ្ងៃនេះខ្ញុំដាក់អន្ទាក់អត់បានចប់សត្វអ្វីទាំងអស់ខ្ញុំបានសន្យាជាមួយកូនប្រុសថានឹងនាំកូនប្រុសទៅផ្សារដើម្បីទិញរបស់លេងប៉ុន្តែនៅពេលដែលខ្ញុំបានទៅដាក់អន្ទាក់ប្រាប់តែខ្ញុំដាក់អត់បានសត្វហើយបានត្រឹមតែកូនទន្សាយមួយនេះ
លោកបងពិតជាឪពុកគំរូមែនតាំងពីប្រពន្ធលោកបងស្លាប់ចោលទៅលោកបងមិនយកអ្នកណាធ្វើជាប្រពន្ធទាំងអស់លោកបងស៊ូទ្រាំនៅជាមួយកូនប្រុសហើយមើលថែកូនប្រុសនិងរកស៊ីខ្ញុំខ្លាចនឹងយកគេមកហើយគេធ្វើបាបកូនប្រុសខ្ញុំទើបខ្ញុំមិនចង់យកអ្នកណាមកធ្វើជាប្រពន្ធវាមិនងាយស្រួលទេណាអ្នកមានម្ដាយចុងមានកូនចុងគិតដូចជាលោកបងគឺត្រឹមត្រូវហើយដែលយកចិត្តទុកដាក់អំពីកូនប្រុសបែបនេះអញ្ចឹងលោកបងយកកូនទៅសាយនេះទៅឲ្យកូនប្រុសលោកបងចោះអញ្ចឹងខ្ញុំសូមលាអ្នកទៅសិនហើយចាំថ្ងៃក្រោយខ្ញុំដាក់អន្ទាក់បាត់សត្វច្រើនខ្ញុំនឹងចែករំលែកឲ្យអ្នកបាទបាទលោកបងអរគុណច្រើននៅថ្ងៃនេះពុកមានរបស់លេងឲ្យកូននេះគឺជាកូនទន្សាយពុកបានដាក់អន្ទាក់ជាប់នៅថ្ងៃនេះពុកគាត់បាននាំកូនទៅផ្សារទេណាកូនមិនអីទេណាលោកពុកទោះបីយ៉ាងណាក៏កូនបានកូនទន្សាយមួយគ្រាន់នឹងលេងជាមួយគ្នាដែរកូនទន្សាយនេះពិតជាស្រស់ស្អាតហើយគួរឲ្យស្រឡាញ់ខ្លាំងណាស់លោកពុកកូនពិតជាចង់បានអញ្ចឹងកូនលេងជាមួយទន្សាយនេះចុះពុកនឹងប្រគល់កូនទន្សាយនេះឲ្យកូនជាអ្នកមើលថែដូច្នេះកូនដាក់បាយទឹកឲ្យវាស៊ីផងណាពុកសន្យាបានទេនៅពេលដែលកូនទន្សាយនេះធំពុកនឹងមិនយកកូនទន្សាយនេះទៅលក់ទោះបីជាមានគេទិញក្នុងតម្លៃថ្លៃប៉ុណ្ណាក៏ដោយពុកមិនត្រូវយកកូនទន្សាយនេះទៅលក់ជាដាច់ខាតពុកសន្យាថាមិនយកកូនទន្សាយនេះយកទៅលក់នោះទេព្រោះពុកបានប្រគល់វាឲ្យកូនជាអ្នកមើលថែហើយដូច្នេះកូនទន្សាយនេះជារបស់កូនបាទបាទលោកពុកលោកពុកសន្យារួចហើយលោកពុកថាមិនយកកូនទន្សាយទៅលក់នោះទេជាច្រើនខែបានកន្លងផុតទៅកូនទន្សាយក៏ចាប់ផ្ដើមធំហើយនៅថ្ងៃមួយនោះក៏មានឈ្មោះដែលគេគឺជាអ្នកដើរទិញកូនទន្សាយហើយក៏បានមករកទិញកូនទន្សាយនៅក្នុងភូមិខ្ញុំឮគេនិយាយថាលោកបងគឺជាអ្នកដាក់អន្ទាក់សត្វតើមែនទេលោកបងខ្ញុំគឺជាឈ្មោះដើរទិញសត្វគ្រប់ប្រភេទគ្រាន់តែខ្ញុំចង់បានទន្សាយច្រើនជាងគេព្រោះថាខ្ញុំមានម៉ូយដែលគេត្រូវការទន្សាយដើម្បីយកទៅចិញ្ចឹមតើលោកបងមានដាក់អន្ទាក់ជាប់ដែរទេលោកបងខ្ញុំមានកូនទន្សាយមួយនៅផ្ទះប៉ុន្តែខ្ញុំបានសន្យាជាមួយកូនប្រុសខ្ញុំរួចហើយដូច្នេះខ្ញុំពិតជាពិបាកយកកូនទន្សាយនោះមកលក់ខ្ញុំអត់មានកូនទន្សាយទេណាលោកកាលពីមុនខ្ញុំធ្លាប់ដាក់អន្ទាក់បានមែនប៉ុន្តែខ្ញុំតែងតែលក់អស់ជានិច្ចហើយពេលនេះខ្ញុំក៏ដាក់អត់បានកូនទន្សាយដូចកាលពីមុនទៀតដែរបើសិនជាលោកបងមានកូនទន្សាយពិតជាល្អខ្លាំងណាស់ហើយបើសិនមានកាន់តែធំកាន់តែស្អាតកាន់តែល្អព្រោះខ្ញុំនឹងទិញក្នុងតម្លៃថ្លៃខ្ញុំដើររកទិញច្រើនភូមិមកហើយប៉ុន្តែរកទិញមិនបានសោះដូច្នេះបើសិនជាលោកបងមានខ្ញុំនឹងទិញយកទៅវិញអញ្ចឹងខ្ញុំសូមលាលោកទៅផ្ទះសិនហើយព្រោះតែខ្ញុំត្រូវមានកិច្ចការច្រើនទៀតដែលត្រូវធ្វើនៅផ្ទះលោកអាចទៅរកទិញនៅភូមិផ្សេងទៀតបានសួស្តីលោកបងនេះតើលោកបងជាឈ្មោះដើររកទិញកូនទន្សាយតើមែនទេលោកបងមែនហើយណាលោកបងគឺខ្ញុំជាអ្នកដើររកទិញកូនទន្សាយប៉ុន្តែខ្ញុំដើររកទិញអត់បានសោះនេះលោកបងមានដឹកដែរទេថានៅទីណាមានគេលក់កូនទន្សាយ
គឺខ្ញុំដឹងផ្ទះព្រៀនប្រៃដែរលោកបងកំពុងតែនិយាយអំបាញ់មិននេះហើយដែលគាត់ចាប់បានកូនទន្សាយមួយកាលពីប្រមាណខែមុនហើយនៅពេលនេះកូនទន្សាយនោះក៏ធំល្មមហើយថែមទាំងមានរូបរាងស្អាតទៀតផងប៉ុន្តែនៅពេលដែលខ្ញុំសួរនាំគាត់តើហេតុអ្វីបានជាគាត់មិនព្រមប្រាប់ថាមានកូនទន្សាយហើយគាត់ថែមទាំងនិយាយកុហកថែមទៀតប្រហែលមកពីលោកបងមិនតថ្លៃឲ្យត្រូវតម្លៃទីដឹងទៅបានជាគេមិនព្រមប្រាប់ថាមានបើលោកបងឲ្យតម្លៃថ្លៃព្រៀនប្រៃម្នាក់នោះប្រកាសជាលក់ឲ្យលោកបងជាមិនខានអញ្ចឹងលោកបងស្គាល់ផ្ទះគាត់ដែរទេលោកបងជួយជូនខ្ញុំទៅបន្តិចទៅខ្ញុំចង់ទៅរកគាត់ដល់ផ្ទះនៅពេលនេះនិយាយថាខ្ញុំមិនស្គាល់បានយ៉ាងម៉េចទៅលោកបងផ្ទះរបស់គាត់ខ្ញុំស្គាល់ច្បាស់ណាស់អញ្ចឹងលោកបងមកតាមខ្ញុំមកចាំខ្ញុំនឹងនាំលោកបងទៅដើម្បីឲ្យលោកបងបានស្គាល់ផ្ទះរបស់គាត់ខ្ញុំគួរតែនិយាយលួងលោមចិត្តកូនដើម្បីយកកូនទន្សាយនេះទៅលក់ព្រោះតែឈ្មោះនោះគេប្រកាសជាដើមមកតាមខ្ញុំតទីនេះជាមិនខានហើយគេនឹងហ៊ានឲ្យតម្លៃថ្លៃនេះតាលោកពុកកែដើម្បីតែហេតុអីបានជាលោកពុកធ្វើទឹកមុខដូចជាពិបាកចិត្តបែបនេះលោកពុកមានរឿងអ្វីតាមែនទេពុកគិតថាសូមយកកូនទន្សាយនេះយកទៅលក់ក៏ព្រោះតែឃើញថាថ្ងៃនេះមានគេដើរទិញកូនទន្សាយដូច្នេះពុកនឹងយកកូនទន្សាយនេះទៅលក់ដើម្បីយកប្រាក់ទិញរបស់លេងឲ្យកូនអត់ទេណាលោកពុកកូនអត់ចូលព្រមឲ្យលោកពុកយកកូនទន្សាយទៅលក់នោះទេលោកពុកបានសន្យាជាមួយកូនរួចហើយហេតុអីបានជាលោកពុកចង់យកកូនទន្សាយទៅលក់ទៀតកូនចិញ្ចឹមវាបែបនេះក៏គ្មានបានផលចំណេញអ្វីមកវិញដែរណាកូនប៉ុន្តែបើសិនជាកូនលក់កូនទន្សាយនេះកូននឹងបានប្រាក់ហើយនឹងទៅទិញរបស់លេងថ្មីលក់កូនទន្សាយនេះឲ្យខ្ញុំមកណាលោកបងខ្ញុំពិតជាចង់បានកូនទន្សាយនេះខ្លាំងណាស់នៅពេលដែលមួយខ្ញុំជាសេដ្ឋីគាត់បានឃើញក៏ប្រកាសជាពេញចិត្តជាមិនខានដូច្នេះលោកបងលក់ឲ្យខ្ញុំមកខ្ញុំនឹងឲ្យលោកបង5ដំឡឹងនេះតើលោកនិយាយគឺជាការពិតមែនទេលោកនិយាយគឺជាការពិតមែនទេលោកបើសិនជាលោកហ៊ានទិញក្នុងតម្លៃ5ដំឡឹងខ្ញុំនឹងលក់ឲ្យលោកនៅពេលនេះភ្លាមអត់ទេណាលោកបងតើមិនព្រមឲ្យលោកពុកយកកូនទន្សាយទៅលក់នោះទេលោកពុកកុំយកកូនទន្សាយទៅលក់អីលោកពុកកូនមិនចង់បានប្រាក់នោះទេណាលោកបងលក់ទៅណាកូនចាំពុកនឹងរកកូនទន្សាយថ្មីឲ្យកូនម្ដងទៀតហើយពុកសន្យាថានឹងរកកូនទន្សាយឲ្យបានស្អាតជាងនេះអត់ទេអត់ទេកូនមិនត្រូវការទេលោកពុកទន្សាយផ្សេងកូនមិនត្រូវការទេកូនត្រូវការកូនទន្សាយនេះកូនអត់លក់ទេណាលោកពុកលោកពុកកុំលក់កូនទន្សាយនេះអីលោកបងអើយលោកបងខ្ញុំប្រញាប់ខ្លាំងណាស់ហើយខ្ញុំចង់បានកូនទន្សាយនេះខ្លាំងណាស់លោកបងជួយលក់ឲ្យខ្ញុំនៅពេលនេះមកខ្ញុំនឹងយកទៅនៅពេលនេះអត់ទេខ្ញុំមិនលក់កូនទន្សាយនេះទេខ្ញុំមិនលក់ជាដាច់ខាតលោកពុកកុំលក់អីនៅពេលដែលបានលើកូនប្រុសនៅតែអង្វរបែបនេះព្រៀនប្រៃដែរត្រូវជាឪពុកក៏មានការអាណិតដល់ចិត្តរបស់កូនខ្ញុំសូមទោសណាលោកបងខ្ញុំមិនអាចលក់កូនទន្សាយនេះឲ្យទៅលោកបងបានទេព្រោះតែខ្ញុំមិនចង់ឃើញកូនប្រុសខ្ញុំត្រូវអង្គុយយំលោកបងទៅរកទិញនៅកន្លែងផ្សេងទៅអើយបើសិនជាលោកបងមិនចង់លក់បែបនេះខ្ញុំក៏មិនដឹងត្រូវធ្វើយ៉ាងម៉េចបន្តទៀតដែរណាលោកបងអញ្ចឹងលោកបងទុកចិញ្ចឹមទៀតចុះខ្ញុំសូមលាទៅរកទិញកូនទន្សាយនៅកន្លែងផ្សេងទៀតសិនហើយឈប់យំទៅណាកូនពុកមិនចង់ឃើញកូនយប់បែបនេះទេពុកមិនលក់កូនទន្សាយនេះទេដូច្នេះកូនឈប់យំទៅ
លោកពុកនិយាយជាការពិតមែនទេលោកពុកខ្ញុំពិតជាអរគុណណាស់ដែលលោកពុកមិនលួចកូនទន្សាយនេះពុកជួលព្រមតាមកូនគ្រប់យ៉ាងដល់ពេលនេះក្រែងកាលពីមុនកូនមិនចង់ឲ្យពុកដាក់អន្ទាក់យកសត្វព្រៃមកលក់ទេមែនទេអញ្ចឹងពុកសន្យាថាពុកនឹងឈប់ដាក់អន្ទាក់ទៀតហើយពុកនឹងទៅធ្វើស្រែចម្ការវិញម្ដងខ្ញុំពិតជាសប្បាយចិត្តណាស់លោកពុកដែលលោកពុកកែប្រែខ្លួនបែបនេះលោកពុកនឹងមិនធ្វើជាព្រៀនប្រៃដោយកាលពីមុនទៀតខ្ញុំពិតជាសប្បាយចិត្តចាប់តាំងពីថ្ងៃនោះមកនាយព្រៀនប្រៃក៏ឈប់ប្រកបមុខរបរជាអ្នកដាក់អន្ទាក់ទៀតហើយគាត់ក៏មកប្រកបមុខរបរជាអ្នកធ្វើស្រែចម្ការចូលរួមទាំងអស់គ្នាដើម្បីការពារសត្វព្រៃនិងអភិរក្សសត្វព្រៃមានក្មេងជំទង់ម្នាក់ដែលជាអ្នកប្រកបមុខរបរសុំទៀននៅរៀងរាល់ថ្ងៃក្មេងប្រុសម្នាក់នោះតែងតែដើរសុំទៀនគ្រប់ទីកន្លែងនៅថ្ងៃមួយក្មេងប្រុសតូចម្នាក់នោះកំពុងតែអង្គុយសុំទៀននៅក្នុងផ្សារពូមីងទាំងអស់គ្នាជួយដាក់ទៀនឲ្យខ្ញុំបន្តិចមក1សេន2សេនខ្ញុំនឹងបានយកទៅទិញបាយហូបព្រោះតែព្រឹកនេះខ្ញុំមិនទាន់បានហូបបាយទេពូមីងបងប្អូនណែកូនកូនឯងត្រូវតែខិតខំប្រឹងប្រែងរៀនកូនឯងឃើញទេក្មេងម្នាក់នេះកំពុងតែអង្គុយសុំទៀនមើលទៅគួរឲ្យកំសត់ណាស់កូនអ្នកមីងឲ្យខ្ញុំសុំ1សេនមកដើម្បីទិញបាយហូបខ្ញុំនៅមិនទាន់បានហូបបាយទេអ្នកមីងអ្នកមីងឲ្យប្រាក់ខ្ញុំបន្តិចបន្តួចផងណាអ្នកមីងតើវាតាក់ទងអ្វីនឹងយើងទៅដែលយើងត្រូវឲ្យប្រាក់ទៅឯងឯងមិនទាន់បានហូបបាយវាជារឿងរបស់ឯងតែប៉ុណ្ណោះវាមិនតាក់ទងអ្វីនឹងយើងទេខ្ញុំដឹងថាមិនតាក់ទងនឹងអ្នកមីងប៉ុន្តែខ្ញុំគ្រាន់តែសុំអ្នកមីងឲ្យជួយដាក់ទៀនឲ្យខ្ញុំបន្តិចបើអ្នកមីងមានចិត្តដាក់ទៀនខ្ញុំសុំបន្តិចណាអ្នកមីងឯងនេះមិនបានជាមន្តរកការងារធ្វើក្រៅពីសុំទៀនទៅហើយរវៃបានជាអង្គុយចាំសុំប្រាក់គេងាយងាយបែបនេះទំរំតែយើងធ្វើការបានប្រាក់វាលំបាកជាពន់ពេកតើយើងបានប្រាក់មកពីណាដើម្បីឲ្យឯងងាយស្រួលទៅខ្ញុំបានខិតខំប្រឹងប្រែងរកការងារធ្វើហើយប៉ុន្តែការងារទាំងអស់នោះមិនមានអ្នកណាទទួលខ្ញុំធ្វើទេដោយសារតែខ្ញុំនៅតូចកម្លាំងខ្សោយតើខ្ញុំមិនអាចធ្វើការងារទាំងអស់នោះបានលេះដោះសារឯងតែប៉ុណ្្នឹងទេអីអាក្មេងកំជិលអ្នកណាក៏គេធ្វើការងារធ្ងន់លើកម្លាំងដូច្នេះបើសិនជាគ្មានអ្នកណាព្រមទទួលយកឯងធ្វើការងារទេឯងនឹងសុំទានបែបនេះជារៀងរហូតទៅមែនហើយខ្ញុំមិនអាចនឹងសុំទានបែបនេះជារៀងរហូតទេនៅថ្ងៃណាមួយខ្ញុំមានកម្លាំងពេញលេងខ្ញុំប្រកាសជាស្វែងរកការងារធ្វើជាមិនខានប៉ុន្តែពេលនេះខ្ញុំនៅមិនទាន់មានកម្លាំងពេញលេងសម្រាប់ធ្វើការងារទាំងអស់នោះបានមានតែពេលនេះខ្ញុំបង្ខំចិត្តសុំទានគេបែបនេះហើយចំណែកលោកសិទ្ធីគាត់គឺជាសិទ្ធីដែលមានទឹកចិត្តតែងតែជួយដល់អ្នកភូមិគាត់តែងតែដើរទៅផ្សារជារៀងរាល់ថ្ងៃដើម្បីទៅទិញបន្លែត្រីសាច់យកមកឲ្យអ្នកធ្វើការងារដែលនៅផ្ទះរបស់គាត់និងអ្នកណាដែលជួបការខ្វះខាតនៅថ្ងៃនេះឯងត្រូវទៅផ្សារជាមួយយើងយើងទៅទិញបន្លែត្រីសាច់ដើម្បីយកមកឲ្យអ្នកធ្វើការងារនៅផ្ទះរបស់យើងក្រាន់បានពួកគេយកទៅផ្ញើអ្នកនៅផ្ទះហើយមួយចំនួនទៀតឯងត្រូវយកទៅឲ្យចាស់ជូរៀនៅក្នុងភូមិដែលមិនមានអ្វីហូប
តើទូបញ្ជាលោកសិទ្ធិលោកសិទ្ធិពិតជាមានទឹកចិត្តមែនມັນខ្លាចអស់ទ្រព្យសម្បត្តិរបស់ខ្លួនឯងតែងតែយកប្រាក់ទៅចំណាយទិញរបស់ហូបឲ្យអ្នកគ្រប់គ្នាដោយសារតែយើងបានមកពីពួកគេទាំងអស់នោះហើយដែលធ្វើការងារឲ្យយើងជារៀងរាល់ថ្ងៃទើបបានជាទ្រព្យសម្បត្តិយើងកើតឡើងជារៀងរាល់ថ្ងៃដូច្នេះបើយើងមានអ្វីប៉ះពាល់ដល់ពួកគេទាំងអស់នោះវិញយើងគិតថាជាការសកសមនេះបានគេហៅថាជាអ្នកមានទឹកចិត្តមែនខ្ញុំពិតជារីករាយដែលខ្ញុំបានធ្វើជាអ្នកបម្រើនៅផ្ទះលោកសិទ្ធិដោយសារតែលោកសិទ្ធិជាមនុស្សដែលមានទឹកចិត្តឯងឡើងលើផ្ទះហើយយកប្រាក់ចំនួន5ដុំឡឹងយើងនឹងធ្វើដំណើរទៅមុនបណ្ដៅបណ្ដើដើម្បីទៅសួរអ្នកធ្វើការងារនៅផ្ទះរបស់យើងបន្តិចបន្តួចមុនពេលដែលឯងទៅដល់តើទូបញ្ជាលោកសិទ្ធិសូមលោកសិទ្ធិអញ្ជើញទៅមុនតាមបណ្ដៅបណ្ដៅទៅខ្ញុំសូមឡើងលើផ្ទះដើម្បីយកប្រាក់សិនបន្តិចក្រោយមកលោកសិទ្ធិក៏បានដើរមកដល់ទីកន្លែងក្មេងសុំទៀតលោកសិទ្ធិសូមលោកសិទ្ធិជួយដាក់ទៀនឲ្យខ្ញុំបាន1សេន2សេនមកនៅពេលនេះខ្ញុំមិនទាន់បានហូបបាយទេណាលោកសិទ្ធិមិនអីទេក្មេងតូចចាំយើងនឹងឲ្យប្រាក់ឯង5សេនដើម្បីយកទិញបាយហូបនេះគឺជាប្រាក់ឯងទទួលយកទៅយើងមិនសូវមានពេលវេលានិយាយលេងសើចជាមួយឯងទេយើងសូមដើរទៅមុខទៀតសិនហើយនៅពេលដែលលោកសិទ្ធិបានយកប្រាក់ឲ្យក្មេងសុំទៀនម្នាក់នោះស្រាប់តែថងប្រាក់លោកសិទ្ធិដែលគាត់មានប្រាក់នៅខាងក្នុងបំរុងនឹងយកទៅទិញបន្លែត្រីសាច់ក៏បានធ្លាក់នៅទីនោះប៉ុន្តែលោកសិទ្ធិមិនបានដឹងឡើយហើយគាត់ក៏បានដើរចាក់ចេញទៅមុខទៀតនេះគឺជាថងប្រាក់របស់លោកសិទ្ធិប្រហែលជាលោកសិទ្ធិមិនបានដឹងទេថាគាត់កំពុងតែធ្លាក់ថងប្រាក់ខ្ញុំត្រូវតែរើសថងប្រាក់នេះយកទៅឲ្យគាត់មិនដឹងថាពេលនេះលោកសិទ្ធិក៏ដើរដល់ទីណាហើយទេទោះបីជានៅក្នុងថងប្រាក់នេះមានប្រាក់ច្រើនយ៉ាងណាក៏ដោយប៉ុន្តែខ្ញុំមិនអាចយកវាបានទេព្រោះតែវាមិនមែនជារបស់ខ្ញុំក្មេងសុំទៀនក៏បានរើសថងប្រាក់លោកសិទ្ធិហើយក៏បានដើរកាន់សំដៅរត់ទៅតាមលោកសិទ្ធិលោកសិទ្ធិជប់សិនលោកសិទ្ធិជប់សិនលោកសិទ្ធិនេះគឺជាថងប្រាក់របស់លោកសិទ្ធិដែលបានធ្លាក់នៅពេលដែលលោកសិទ្ធិឲ្យប្រាក់មកខ្ញុំខ្ញុំយកមកជូនលោកសិទ្ធិយើងមិននឹកស្មានថាយើងធ្លាក់ថងប្រាក់នៅកន្លែងឯងតែសោះប៉ុន្តែជាការសំណាងដែលឯងបានរើសយកមកឲ្យយើងវិញលោកសិទ្ធិទទួលប្រាក់របស់លោកសិទ្ធិវិញទៅអញ្ចឹងខ្ញុំសូមទៅវិញសិនហើយណាលោកសិទ្ធិតើឯងមានបានដឹងទីនៅក្នុងថងនេះមានប្រាក់ប៉ុន្មានយើងជឿជាក់ថាបើសិនជាឯងបានដឹងឯងប្រកាសជាស្ដាយក្រោយទោះបីជានៅក្នុងថងនេះមានប្រាក់ច្រើនយ៉ាងណាក៏ដោយប៉ុន្តែវាមិនមែនជារបស់ខ្ញុំទេវាគឺជារបស់លោកសិទ្ធិហើយលោកសិទ្ធិធ្លាក់ថងប្រាក់នេះក៏ដោយសារតែលោកសិទ្ធិយកប្រាក់ដែលនៅក្នុងថងឲ្យមកខ្ញុំទោះបីឯងជាអ្នកសុំទានមែនប៉ុន្តែទឹកចិត្តរបស់ឯងពិតជាធំធេងដែលយើងនឹកស្មានមិនដល់យើងពិតជាកម្របានជួបក្មេងដែលមានទឹកចិត្តដូចជាឯងអញ្ចឹងខ្ញុំសូមលាលោកសិទ្ធិទៅសុំទានវិញសិនហើយខ្ញុំត្រូវតែសុំទានជារៀងរាល់ថ្ងៃបើមិនដូច្នេះទេខ្ញុំប្រកាសជាអត់បាយក្មេងម្នាក់នេះបើសិនជាកាន់ការងារធំនឹងធ្វើបានកាន់តែល្អដូច្នេះខ្ញុំត្រូវតែពិសោធន៍ឲ្យបានដឹងកាន់តែច្បាស់
ហើយបើសិនជាក្មេងប្រុសម្នាក់នេះគេស្អត់ស្អំខ្ញុំនឹងយកគេមកធ្វើជាមេការនៅក្នុងផ្ទះខ្ញុំតែម្ដងលោកសិទ្ធីក៏បានទៅរកតាចាស់ម្នាក់ដើម្បីជួយឲ្យសំដែងដើម្បីសាកចិត្តក្មេងសុំទានតើលោកសិទ្ធីមកដល់ផ្ទះខ្ញុំមានកិច្ចការអីទៅខ្ញុំមិនតមានប្រាក់សងលោកសិទ្ធីតាមការកំណត់ទេដូច្នេះសូមលោកសិទ្ធីទុកពេលឲ្យខ្ញុំបន្តិចទៀតខ្ញុំមកនេះមិនមែនទីការប្រាក់ទេណាលោកតាប៉ុន្តែខ្ញុំមានរឿងមួយចង់ពឹងពាក់លោកតាខ្ញុំជឿជាក់ថាលោកតាប្រកបជាអាចជួយបានលោកសិទ្ធីមានអ្វីចង់ពឹងពាក់ខ្ញុំទៅខ្ញុំអាចជួយលោកសិទ្ធីបានបើខ្ញុំនឹងជួយខ្ញុំនឹងជួយឲ្យអស់ពីចិត្តលោកតាត្រូវតែទៅអង្គុយទៅដេកនៅតាមផ្លូវសំដែងធ្វើជាអ្នកជំងឺនៅពេលដែលក្មេងសុំទានម្នាក់បានដល់មកដល់កន្លែងលោកតាត្រូវតែសុំប្រាក់ពីក្មេងសុំទានយកទៅទិញថ្នាំខ្ញុំចង់ដឹងថាក្មេងសុំទានម្នាក់នោះគេព្រមឲ្យប្រាក់ទៅលោកតាដែរទេតើធ្វើបែបនេះបានផលអ្វីមកវិញទៅលោកសិទ្ធីក្មេងសុំទានម្នាក់នោះគេប្រកាសជាមិនឲ្យប្រាក់មកទេដោយសារតែគេមានមុខរបរត្រឹមតែជាអ្នកសុំទានដោយសារតែខ្ញុំចង់ដឹងបែបនេះហើយទើបខ្ញុំនឹងពិសោធន៍លោកតាធ្វើតាមអ្វីដែលខ្ញុំបាននិយាយប្រាប់ទៅចាំខ្ញុំនឹងឲ្យថ្លៃឈ្នួលលោកតាស្មើនឹងការប្រាក់ដែលខ្ញុំមកយកនៅថ្ងៃនេះខ្ញុំពិតជាអរគុណលោកសិទ្ធីអញ្ចឹងខ្ញុំនឹងប្រញាប់ទៅរងចាំក្មេងសុំទានម្នាក់នោះហើយខ្ញុំនឹងសម្ដែងឲ្យបានស័ក្តិសមជាទីបំផុតតាចាស់ម្នាក់នោះក៏បានធ្វើតាមលោកសិទ្ធីដោយគាត់មិនបានដឹងអំពីបំណងលោកសិទ្ធីទេចៅប្រុសអើយចៅប្រុសចៅប្រុសឯងទៅមកពីណាដឹងចៅប្រុសឯងមានប្រាក់ដែរទេតាសូមបន្តិចបន្តួចដើម្បីយកទៅទិញថ្នាំខ្ញុំតើបតែនឹងមកពីសុំទានទេណាលោកតាហើយខ្ញុំបំរុងថានឹងដើរទៅដេកនៅវត្តចំណាយរឿងប្រាក់ខ្ញុំមាន2-3សេនមិនអីទេដែរចៅបើចៅមានតិចតួចចៅទុកទៅតាមិនត្រូវការប្រាក់របស់ចៅទេបើចៅមានតិចតួចចៅទុកចាយវាយដល់ខ្លួនឯងទៅប៉ុន្តែលោកតាកំពុងតែត្រូវការថ្នាំដើម្បីយកលេបប៉ុន្តែលោកតានៅពេលនេះអត់មានប្រាក់ចំណែកខ្ញុំវិញមានប្រាក់តិចតួចដែលបានមកពីការសុំទានតាពិតជាអត់មានប្រាក់មែនណាចៅហើយតាតែមធាំងអត់មានអីហូបចូលពោះពីថ្ងៃមកហើយមិនដឹងថាត្រូវដៃខ្យល់ស្លាប់នៅពេលណាទេចៅលោកតាយកប្រាក់នេះទៅខ្ញុំបានសុំទានកាលពីព្រឹកហើយនៅសល់តែបន្តិចបន្តួចហ្នឹងទេណាលោកតាខ្ញុំជាក្មេងអាចរកបាននៅពេលក្រោយទៀតចំណែកលោកតាជាមនុស្សចាស់ត្រូវតែយកប្រាក់ដើម្បីទៅទិញថ្នាំតើចៅពេញចិត្តនឹងឲ្យតាដែរទេឬមួយក៏ជាការបង្ខំតាពិតជាមិនចង់យកប្រាក់របស់ចៅទេបើចៅបានមកដោយការលំបាកខ្ញុំឲ្យប្រាក់ដោយចេញពីចិនក៏ព្រោះតែខ្ញុំនៅក្មេងអាចរកប្រាក់បានទៀតនៅពេលណាមួយដូច្នេះលោកតាក៏មានការព្រួយបារម្ភអីលោកតាយកប្រាក់នេះទៅទិញថ្នាំទៅខ្ញុំមកនេះមិនមែនទីការប្រាក់ទេណាលោកតាប៉ុន្តែខ្ញុំមានរឿងមួយចង់ពឹងពាក់លោកតាខ្ញុំជឿជាក់ថាលោកតាប្រកបជាអាចជួយបានលោកសេដ្ឋីតាលោកសេដ្ឋីកំពុងតែចង់មានអីយ៉ាងម៉េចហេតុអ្វីបានជាលោកតាងើបឡើងនៅពេលដែលលោកសេដ្ឋីមកដល់លោកតាត្រូវតែទៅអង្គុយទៅដេកនៅតាមផ្លូវសំដែងធ្វើជាអ្នកជំងឺនៅពេលដែលក្មេងសុំទានម្នាក់បានដល់មកដល់កន្លែងលោកតាត្រូវតែសុំប្រាក់ពីក្មេងសុំទានយកទៅទិញថ្នាំខ្ញុំចង់ដឹងថាក្មេងសុំទានម្នាក់នោះគេព្រមឲ្យប្រាក់ទៅលោកតាដែរទេ
ខ្ញុំពិតជាអរគុណលោកសិទ្ធិនៅទីបំផុតខ្ញុំមានការងារធ្វើហើយហើយការងារមួយនេះជាការងារមនុស្សគ្រប់គ្នាដែលតែងតែស្រមៃខ្ញុំនឹងមិនធ្វើជាក្មេងសុំទានដោយការពីមុនទៀតទេដោយសារតែអំពើល្អនិងទឹកចិត្តដែលមានចំពោះអ្នកដែលលំបាកក្មេងសុំទានក៏ត្រូវបានលោកសិទ្ធិយកទៅរស់នៅក្នុងផ្ទះជាមួយហើយឲ្យធ្វើជាមេការនៅផ្ទះរបស់លោកសិទ្ធិជារៀងរហូតទៅមានដូនចាស់ម្នាក់រស់នៅក្នុងខ្ទមកំសាត់មួយតែម្នាក់ឯងដូនចាស់មិនមានកូនចៅមើលថែរក្សាដូចជាគេទេព្រោះតែកូនចៅរបស់ដូនចាស់បានស្លាប់ចោលគាត់តាំងតែពីកើតមកហើយក៏ស្លាប់ចោលគាត់ទើបបានជាធ្វើឲ្យដូនចាស់រស់នៅក្នុងខ្ទមតែម្នាក់ឯងហើយស្វាមីរបស់គាត់ក៏ត្រូវបានស្លាប់ចោលគាត់ផងដែរលោកយាយតើលោកយាយមានសល់បាយទឹកសម្រាប់ខ្ញុំទាំងពីរអ្នកហូបដែរទេខ្ញុំទាំងពីរអ្នកពិតជាត្រូវការបាយទឹកដើម្បីហូបនៅពេលនេះបើសិនជាមានចែកឲ្យខ្ញុំទាំងពីរអ្នកហូបបន្តិចមកក៏ព្រោះតែខ្ញុំទាំងពីរអ្នកត្រូវការហូបបាយនៅពេលនេះរាល់ថ្ងៃនេះយាយរកបាយហូបខ្លួនឯងសឹងតែមិនបានតើបានបាយមកពីណាដើម្បីទទួលចៅទៅចៅទាំងពីរអ្នកគួរតែទៅរកផ្ទះអ្នកផ្សេងទៀតទៅណាចៅហើយដើម្បីបានជាលោកយាយហ៊ាននិយាយបែបនេះលោកយាយមានដឹងទេថាខ្ញុំគឺជាចៅខ្ញុំសម្លាប់មនុស្សច្រើនណាស់មកហើយដូច្នេះលោកយាយនិយាយអ្វីគួរតែប្រុងប្រយ័ត្នបន្តិចទៅយាយមិនបាននិយាយអ្វីធ្ងន់ធ្ងរទេណាចៅគ្រាន់តែយាយនិយាយតាមត្រង់ការពិតជាក់ស្ដែងតែប៉ុណ្ណោះចៅគួរតែទៅរកបាយហូបនៅផ្ទះអ្នកភូមិដទៃទៀតព្រោះថាផ្ទះយាយគឺមិនមានបាយសម្រាប់ចៅទេចាំមើលទៅណាលោកយាយចាប់ទុកថាខ្ញុំអាណិតមនុស្សចាស់ខ្ញុំមិនចង់ធ្វើបាបប៉ុន្តែថ្ងៃក្រោយបើសិនជាលោកយាយហ៊ាននិយាយបែបនេះដាក់ខ្ញុំតែពីរនាក់ទៀតដេញខ្ញុំតែពីរអ្នកបែបនេះទៀតខ្ញុំមិនទុកឲ្យលោកជ័យរួចខ្លួនទេបន្ទាប់ពីពួកចៅទាំងពីរអ្នកបានខឹងនឹងដូនចាស់និយាយបែបនេះរួចហើយក្រុមចៅទាំងពីរក៏បានធ្វើដំណើរដើរទៅមុខទៀតចំណែកពីរអ្នកប្តីប្រពន្ធឯណេះវិញដោយពួកគេបានសុបិនឃើញបិសាចមកប្រាប់ទីកន្លែងកំណត់មាសប្រាក់ទាំងពីរអ្នកប្តីប្រពន្ធក៏បានមកជីកតាមកន្លែងដែលបិសាចបាននិយាយប្រាប់ហើយក៏បានជួបនឹងកំណប់មាសប្រាក់យើងបានខ្លាចទៅជាអ្នកមានហើយណាអូនមិនដឹងស្មាត់ថាសុបិនរបស់ពួកយើងទាំងពីរនាក់បានខ្លាចទៅជាការពើពេលនេះយើងនឹងខ្លាចទៅជាសិទ្ធិជាមិនខានខ្ញុំតែងតែស្រមៃថានឹងខ្លាចទៅជាសិទ្ធិប៉ុន្តែពេលនេះក្តីស្រមៃក្តីបំណងរបស់ពួកយើងបានសម្បាច់ហើយយើងមានប្រាជ្ញាច្រើនហើយយើងនឹងខ្លាចទៅជាសិទ្ធិបងគិតថាពួកយើងគួរតែប្រញាប់យកកំណប់មាសប្រាក់ទាំងអស់នេះចាក់ចេញទៅភ្លាមទៅព្រោះថាបើសិនជាមានអ្នកណាគេមកដល់តាន់ពេលគេអាចនឹងសុំចំណែកពីពីរអ្នកប្តីប្រពន្ធយើងបន្តិចបន្តួចជាមិនខានបងនិយាយបែបនេះក៏ត្រឹមត្រូវដែរព្រោះថាកំណប់មាសប្រាក់ទាំងអស់នេះវាជារបស់យើងប៉ុន្តែបើសិនជាមានគេដើរមកតាន់គេអាចនឹងសុំចែកចំណែកបន្តិចបន្តួចអញ្ចឹងតោះមិនច្បាច់នៅនាំតែខាត់ពេលយូរទេអញ្ចឹងយើងប្រញាប់ធ្វើដំណើរតាមផ្លូវកាត់នៅខាងក្រោយផ្ទះភ្លាមទៅដើម្បីកុំឲ្យជួបអ្នកណានៅទីនោះហើយវាគឺជាការរក្សាការសម្ងាត់ដើម្បីកុំឲ្យគ្រួសារយើងមានគ្រោះថ្នាក់ទាំងពីរអ្នកប្តីប្រពន្ធក៏បានយកកំណប់មាសប្រាក់ដើរទៅផ្ទះវិញនៅតាមខាងក្រោយទាំងពីរអ្នកប្តីប្រពន្ធក៏បានធ្វើដំណើរយកកំណប់មាសប្រាក់ដើរតាមផ្លូវខាងក្រោយផ្ទះដោយពួកគេមានការភ័យខ្លាចនិងមានអ្នកណាឃើញបង្កឲ្យមានគ្រោះថ្នាក់ដល់ពួកគេនៅពេលដែលពីរអ្នកប្តីប្រពន្ធបានដើរមកដល់ផ្លូវខាងក្រោយផ្ទះត្រាប់តែបានជួបនឹងក្រុមចៅដែលកំពុងតែដើរនៅតាមផ្លូវ
តើនេះជាកំណត់អ្វីទៅជាកំណត់មានប្រាក់តើមែនទេមិនដឹកស្មានថាពួកយើងតាពីរនាក់មានលៀបសំណាងបានមកជួបកំណត់មានប្រាក់ដូចជាពេលនេះសោះវាគឺជាកំណត់យើងតែប៉ុណ្ណោះដូច្នេះពួកឯងតាពីរនាក់ប្រញាប់ចាក់ចេញពីផ្លូវយើងភ្លាមទៅជាងមិនព្រមឲ្យកំណត់នេះទៅពួកឯងតាពីរនាក់ជាដាច់ខាតពួកឯងតាពីរនាក់មានបានដឹងទេថាយើងគឺជាចៅដែលដើរផ្លំផ្ទះលោកសិទ្ធិកន្លងមកដូច្នេះហើយឯងត្រូវតែប្រគល់កំណត់មានប្រាក់ទាំងអស់នេះឲ្យមកយើងភ្លាមយើងនឹងសម្លាប់ពីរនាក់ប្តីប្រពន្ធឯងជាមិនខានខ្ញុំគិតថាពួកយើងគួរតែឲ្យកំណត់មានប្រាក់ទាំងអស់នេះទៅចោលទៅណាបងបើមិនដូច្នេះទេក្រុមចៅនេះនឹងសម្លាប់យើងជាមិនខានមានប្រាក់យើងអាចរកបានពេលណាក៏បានដែរណាបងប៉ុន្តែជីវិតយើងមិនអាចរកបានងាយៗទេតើមានបានឬប្រពន្ធឯងបាននិយាយដែរទេបើមិនចង់បាត់បង់ជីវិតត្រូវតែធ្វើតាមការចង់បានរបស់យើងប្រគល់កំណត់មានប្រាក់នេះឲ្យមកយើងភ្លាមមកប៉ុន្តែយើងមិនព្រមទោះបីយើងស្លាប់ក៏យើងនៅតែការពារកំណត់មានប្រាក់របស់យើងពួកឯងទាំងពីរនាក់កុំស្រមៃថាបានកំណត់មានប្រាក់ទាំងអស់នេះឲ្យសោះពិតជាមាត់រឹងមែនវើយហើយដើម្បីបានជាឯងមាត់រឹងបែបនេះយើងនឹងសម្លាប់ឯងទាំងពីរនាក់ជាមិនខាននៅពេលនេះបើសិនជាអ្នកទាំងពីរនៅតែមិនព្រមឲ្យកំណត់មានប្រាក់ទាំងអស់នេះឲ្យមកយើងទៀតអរគេតែអ្នកបងខ្ញុំមិនចង់ស្លាប់ទេអ្នកបងជីវិតយើងអាចរកបានប្រាក់ច្រើនជាងនេះទៅទៀតនៅពេលណាមួយជាមិនខានដោយសារតែប្រពន្ធអង្វរប្តីច្រើនពេកទើបបានជាបណ្ដាលឲ្យប្តីទន់ចិត្តហើយប្រគល់កំណប់មាសប្រាក់ទាំងអស់នោះឲ្យទៅក្រុមចៅទាំងពីរហើយអ្នកទាំងពីរអ្នកប្តីប្រពន្ធក៏បានធ្វើដំណើរទៅផ្ទះវិញទាំងការសោកស្ដាយក្រុមចៅទាំងពីរក៏បានយកកំណប់មាសប្រាក់មកដល់ប្រៃមួយកន្លែងហើយពួកគេពិតជាសប្បាយចិត្តក៏ពីព្រឹកមិញយើងបានឆ្លោះជាមួយយាយចាស់ម្នាក់នោះប៉ុន្តែមិននឹកស្មានថាបែរជាមកជួបកំណប់មាសប្រាក់បែបនេះទៅវិញសោះអញ្ចឹងយើងគួរតែចែកគ្នាទៅពួកយើងត្រូវតែចែកម្នាក់ពាក់កណ្ដាលនៅក្នុងហប់នេះបន្ទាប់មកពួកយើងនឹងប្រកបមុខរបរស្របច្បាប់យើងឈប់ធ្វើជាចៅទៀតហើយឯងនេះគិតពេញឆ្ងាយម្លេះហើយដើម្បីបានជាឯងបោះបង់មុខរបរការងារដែលយើងខំធ្វើតាំងពីនៅក្មេងៗបើអញ្ចឹងតោះយើងប្រញាប់បើកំណប់មាសប្រាក់ទាំងអស់នេះទៅដល់ពេលនោះអ្នកណាចង់ធ្វើអ្វីក៏តាមតែចិត្តនៅពេលនោះក្រុមចៅទាំងពីរក៏បានបើកគម្របហប់ហើយក៏បានឃើញពស់យ៉ាងច្រើននៅក្នុងហប់ដោយនៅក្នុងហប់មិនមានមាសប្រាក់ដូចជាពួកគេបានគិតទេហើយពួកគេក៏ប្រញាប់បិទគម្របវិញតាមពិតនៅក្នុងហប់នេះអត់មានមាសប្រាក់ទេប៉ុន្តែវាមានសត្វពស់នៅខាងក្នុងយើងសឹងតែបាត់បង់ជីវិតហើយណាសម្លាញ់អើយមើលទៅពីអ្នកប្តីប្រពន្ធនោះប្រហែលជាមិនដឹងទេថានៅខាងក្នុងមានពស់បែបនេះពួកគេស្មានតែនៅខាងក្នុងមានមាសប្រាក់ហើយមើលទៅអញ្ចឹងពួកយើងគួរតែយកកំណប់នេះយកទៅបោះចោលនៅទីណាទៅដោយសារតែកັບពីព្រឹកមិញយើងមានអារម្មណ៍មិនល្អជាមួយនឹងយាយចាស់ម្នាក់នោះអញ្ចឹងពួកយើងគួរតែយកកំណប់នេះយកទៅដាក់មុខផ្ទះរបស់គាត់នៅពេលព្រឹកឡើងពេលដែលគាត់បើកទ្វារចេញមកគាត់នឹងឃើញកំណប់ហើយគាត់នឹងបើកគម្របហើយនឹងត្រូវពស់ចឹកជាមិនខានម៉ែហើយចាប់ទុកថាយើងនឹងផ្ដល់មេរៀនមួយនេះឲ្យទៅគាត់ដែលជាអ្នកត្រូវតែទទួលព្រោះតែគាត់ធ្វើឲ្យពួកយើងតាំងពីអ្នកមានអារម្មណ៍មិនសប្បាយចិត្តកាត់ព្រឹកអញ្ចឹងពួកយើងគួរតែប្រញាប់យកហប់នេះទៅដាក់មុខផ្ទះរបស់គាត់ទៅក្រុមចៅទាំងពីរក៏បានយកហប់មាសប្រាក់នោះយកទៅដាក់នៅមុខផ្ទះលោកយាយដើម្បីឲ្យលោកយាយបើកគម្របមាសប្រាក់ហើយត្រូវបានពស់ចឹកចំណាយពីអ្នកប្តីប្រពន្ធដែលបានប្រគល់កំណប់មាសប្រាក់ឲ្យទៅក្រុមចៅអ្នកទាំងពីរពិតជាមានការសោកស្ដាយយ៉ាងខ្លាំងហើយក៏បាននិយាយរៀបរាប់រឿងរ៉ាវទាំងអស់ប្រាប់ដូនចាស់ឲ្យបានដឹងខ្ញុំពិតជាមានការសោកស្ដាយណាស់លោកជ័យដែលខ្ញុំត្រូវបានប្រគល់កំណប់មាសប្រាក់ទាំងអស់នោះឲ្យទៅក្រុមចៅទាំងពីរ
ទាំងដែលកំណត់មានប្រាក់វាគឺជារបស់ខ្ញុំដោយប្រពន្ធចៅបាននិយាយអញ្ចឹងបើចៅមិនព្រមឲ្យកំណត់មានប្រាក់ទៅក្រុមចៅទាំងពីរអ្នកនោះវាអាចនឹងសម្លាប់ចៅហើយនឹងប្រពន្ធជាមិនខានប៉ុន្តែមួយជីវិតនេះខ្ញុំគិតថាមិនអាចរកប្រាក់បានច្រើនដូចជាកំណត់មានប្រាក់នោះទេខ្ញុំអាចនឹងយកមកធ្វើជាសេដ្ឋីបានណាលោកយាយខ្ញុំនឹងថាបងចង់ឲ្យគ្រួសារយើងខ្លាចទៅជាអ្នកមានទ្រព្យប៉ុន្តែបើសិនជាពេលនោះបងមិនធ្វើតាមការចង់បានរបស់ក្រុមចៅយើងទាំងពីរអ្នកនឹងត្រូវស្លាប់ជាមិនខានបើវាជាទ្រព្យរបស់យើងថ្ងៃណាមួយវាគង់តែមករកយើងទេណាចៅកុំពិបាកចិត្តអីកុំចង់បានរបស់ទាំងអស់នោះខ្លាំងពេកនាំតែធ្វើឲ្យខ្លួនឯងមានការសោកស្ដាយតែប៉ុណ្ណោះបាទលោកយាយចៅនឹងព្យាយាមកាត់ចិត្តហើយមិនគិតអំពីកំណប់មាសប្រាក់នោះទៀតនៅពេលយប់ឡើងក្រុមចៅក៏បានយកហប់មាសមកដាក់នៅខាងមុខផ្ទះលោកយាយដោយពួកគេពិតជាសប្បាយចិត្តយ៉ាងខ្លាំងដែលពួកគេបានធ្វើបែបនេះដឹងតែត្រូវស្លាប់ជាមិនខានឲ្យសមមុខដែលលោកយាយធ្វើឲ្យពួកយើងតែពីរនាក់មិនសប្បាយចិត្តកាត់ព្រឹកដូច្នេះលោកយាយគួរតែទទួលនៅមេរៀនរឿងរ៉ាវទាំងអស់នេះចាប់តាំងពីថ្ងៃនេះទៅពួកយើងឈប់មកប្លន់នៅស្រុកនេះទៀតហើយមកប្លន់នៅគ្រួសារនៅស្រុកនេះមិនមានអ្នកណាមានទេសត្វតអ្នកក្រីក្រយើងគិតថាគួរតែទៅប្លន់នៅស្រុកផ្សេងទៅណាសំឡាញ់យើងក៏បានគិតដូចជាឯងដែរអញ្ចឹងពួកយើងគួរតែធ្វើដំណើរចាចេញពីពេលនេះទៅតទៅពេលយប់ហើយចាប់ពីថ្ងៃស្អែកទៅយើងនឹងឈប់មកស្រុកនេះទៀតចៅទាំងពីរក៏បានទុកកំណប់មាសប្រាក់នៅខាងមុខផ្ទះលោកជ័យហើយពួកគេក៏បានចាក់ចេញពីស្រុកនោះទៅដើរប្លន់នៅស្រុកផ្សេងទៀតនៅពេលព្រឹកឡើងលោកជ័យក៏បានចេញមកខាងក្រៅហើយគាត់ក៏បានឃើញកំណប់មាសប្រាក់នៅខាងមុខផ្ទះរបស់គាត់ហើយគាត់ក៏បានគិតនេះប្រហែលជាកំណប់មាសប្រាក់របស់ចៅសុកហេតុអ្វីបានជាក្រុមចៅទាំងពីរនាក់យកកំណប់មាសប្រាក់ទាំងអស់នេះមកដាក់នៅខាងមុខផ្ទះខ្ញុំបែបនេះបើសិនជាខ្ញុំមានបុណ្យវាសនាសូមឲ្យកំណប់មាសប្រាក់នៅខាងក្នុងនេះវាប្រែក្លាយទៅជាមាសផងចុះលោកយាយក៏បានបើកគម្របហើយឃើញមាសប្រាក់យ៉ាងច្រើននៅខាងក្នុងលោកយាយក៏បានយកមាសប្រាក់ទាំងអស់នោះយកទៅរក្សាទុកហើយលោកយាយក៏បានយកមួយចំនួនតូចយកទៅចែកគ្រួសាររបស់សុកហើយលោកយាយក៏បានសាងសង់ផ្ទះដ៏ធំមួយដើម្បីរស់នៅនីចយគាត់គឺជាមនុស្សម្នាក់នៅក្នុងភូមិគាត់តែងតែអែបអបអ្នកណាដែលមានផលប្រយោជន៍ចំពោះគាត់ដោយគាត់តែងតែគ្រប់គ្រងនៅរឿងរ៉ាវទាំងអស់ទោះបីជាអ្នកនោះធ្វើខុសក៏ដោយឲ្យតែគាត់គិតថាមានប្រយោជន៍ដល់គាត់គាត់តែងតែគ្រប់គ្រងនិងកាន់ជើងជានិច្ចរាល់ថ្ងៃនេះបានអ្នកភូមិនឹងហើយនៅពេលដែលពួកគាត់ឆ្លូប្រកែកគ្នាខ្ញុំតែងតែនិយាយកាន់ជើងឲ្យតែអ្នកណាមានផលប្រយោជន៍ដល់ខ្ញុំខ្ញុំនឹងនិយាយកាន់ជើងអ្នកនោះខ្ញុំគិតថាដើរចូលទៅក្នុងភូមិសិនក្រែងលោមេអ្នកភូមិកំពុងតែឆ្លូគ្នាចំណែកនៅក្នុងភូមិក៏មានបុរសម្នាក់និងអ្នកមីងម្នាក់កំពុងតែប្រកែកគ្នាដោយសារតែគាត់ទាំងពីរនាក់មានទំនាស់ព្រំដីអ្នកមីងអើយព្រំដីនោះខ្ញុំបានធ្វើយូរមកហើយហើយអ្នកមីងក៏ទទួលស្គាល់ហើយរបីបានជាពេលនេះអ្នកមីងនៅតែមិនព្រមហើយបែរជារករឿងខ្ញុំទៅវិញ
យើងមិនដឹងទេវើយកាលពីមុនយើងគិតថាធ្វើនៅទីនោះវាត្រឹមត្រូវប៉ុន្តែពេលនេះយើងយល់ឃើញថាឯងបានធ្វើចូលមកដល់ដីរបស់យើងហើយហើយរបីបានជាចង់បានដីរបស់ខ្ញុំទៀតខ្ញុំបានខាត់បងដីច្រើនមកហើយទៅឲ្យអ្នកមីងប៉ុន្តែអ្នកមីងបែរជាមិនព្រមហើយនៅតែទាមទាររហូតនេះជាឱកាសរបស់ខ្ញុំមកដល់ទៀតហើយអ្នកមីងម្នាក់នោះគាត់មានទ្រព្យសម្បត្តិច្រើនដូច្នេះខ្ញុំត្រូវតែនិយាយកាន់ជើងដើម្បីផលប្រយោជន៍លោកបងឯងហេតុអ្វីបានជាចង់បានដីគាត់ទៅវិញអ្នកមីងម្នាក់នេះគាត់មានទ្រព្យសម្បត្តិច្រើនតើគាត់ចង់បានដីលោកបងឯងមកធ្វើអ្វីទៀតទៅឯងនិយាយមកពិតជាត្រឹមត្រូវរាល់ថ្ងៃនេះយើងគឺជាសិទ្ធិមានទ្រព្យសម្បត្តិហេតុអ្វីយើងចង់បានដីរបស់គេទៅវិញយើងគ្រាន់តែចង់ការពារដីយើងនៅរឿងត្រឹមត្រូវតែប៉ុណ្ណោះលោកបងឯងនេះមកដល់ទៀតហើយលោកបងឯងតែតែនិយាយកាន់ជើងគ្រប់គ្រងអ្នកដែលបានផលប្រយោជន៍ឲ្យទៅលោកបងឯងជានិច្ចដូចជាពេលនេះអញ្ចឹងលោកបងឯងមកនិយាយកាន់ជើងគាត់អញ្ចឹងខ្ញុំមិនបាននិយាយកាន់ជើងគាត់ទេខ្ញុំគ្រាន់តែនិយាយការពិតតែខ្ញុំបានដឹងតែប៉ុណ្ណោះលោកបងឯងបានធ្វើរបងចូលមកដល់ដីរបស់គាត់លោកបងឯងគួរតែដករបងចេញហើយធ្វើថ្មីភ្លាមទៅនៅពេលនេះយើងមានសាក្សីហើយឯងចង់ទៅប្តឹងដល់ទីណាក៏ប្តឹងទៅយើងមានសាក្សីបញ្ជាក់ថាឯងបានធ្វើរបងចូលដីរបស់យើងហើយបើសិនជាឯងមិនព្រមធ្វើតាមការនិយាយបញ្ជារបស់យើងទេឯងចង់ទៅប្តឹងដល់ទីណាក៏ប្តឹងទៅយើងមិនខ្វល់ឡើយហើយតែខ្ញុំអត់មានទ្រព្យសម្បត្តិដើម្បីប្តឹងហើយលោកបងឯងគិតតែពីផលប្រយោជន៍ទើបបានជាធ្វើសាក្សីឲ្យគាត់អញ្ចឹងចាំខ្ញុំនឹងទៅធ្វើតាមបញ្ជារបស់អ្នកមីងអរគុណច្រើនហើយដែលមកនិយាយធ្វើសាក្សីឲ្យយើងទាំងដែលយើងនេះមានបំណងចង់បានដីរបស់គេនោះខ្ញុំគិតថាដីនោះវាស័ក្តិសមនឹងអ្នកមីងដូច្នេះទើបបានជាខ្ញុំនិយាយគ្រប់គ្រងអ្នកមីងតែម្ដងទៅនិយាយអញ្ចឹងអ្នកមីងទោះតែឲ្យថ្លៃទឹកតែខ្ញុំបន្តិចមកតែប៉ុណ្ណឹងដឹងតែបានប្រាក់10ម៉ឺនរៀលចាយហើយគ្រាន់តែនិយាយអែបអបតែបន្តិចខ្ញុំជ្រើសរើសយកមុខរបរនេះពិតជាមិនខុសបំណងទេនៅពេលស្អែកឡើងក៏មានបុរសម្នាក់ទៀតបានលែងក្របីចូលទៅចំការលោកតាម្នាក់នៅក្នុងភូមិឬតែសងប្រាក់ឲ្យមុខយើងដោយសារតែក្របីឯងបានចូលមកដល់ចំការរបស់យើងដូច្នេះឯងត្រូវតែបងប្រាក់ប៉ុន្តែក្របីរបស់ខ្ញុំវានៅមិនទាន់បានស៊ីដំណាំរបស់លោកតាទេវាគ្រាន់តែចូលមកដល់ទីនេះតែប៉ុណ្ណោះហើយខ្ញុំក៏បានមកដល់ទាន់ពេលទោះបីជាក្របីឯងមិនបានស៊ីដំណាំរបស់យើងក៏ដោយប៉ុន្តែវាចូលមកដល់ដីរបស់យើងហើយបន្តិចទៀតបើសិនជាឯងមកដល់មិនទាន់ពេលទេវាប្រកាសជាស៊ីដំណាំរបស់យើងបាត់ហើយបើសិនជាក្របីខ្ញុំបានស៊ីខ្ញុំចេញថ្លៃបង់ឲ្យលោកតាគ្រប់បែបយ៉ាងប៉ុន្តែក្របីរបស់ខ្ញុំវានៅមិនទាន់បានស៊ីទេលោកតាទីប្រាក់បែបនេះវាពិតជាមិនសមឡើយវាប្រកាសជាស័ក្តិសមដោយសារតែក្របីលោកបងឯងបានចូលមកដល់ចំការរបស់គាត់ទោះបីជាមិនទាន់បានស៊ីក៏ដោយប៉ុន្តែគាត់មានសិទ្ធិដើម្បីទីប្រាក់ហើយនិយាយមកពិតជាត្រឹមត្រូវក្របីរបស់គេនេះបានចូលមកដល់ចំការរបស់យើងទោះបីជាមិនទាន់បានស៊ីអ្វីក៏ដោយប៉ុន្តែយើងមានប្រាក់ដើម្បីប្តឹងទីប្រាក់ខ្ញុំមិនបានខុសទេហើយខ្ញុំក៏មិនអាចបង់ប្រាក់ឲ្យទៅលោកតាបានដែរបើសិនជាលោកតាចង់ប្តឹងទៅប្តឹងដល់ទីណាក៏ប្តឹងទៅទោះបីជាលោកតាមានសាក្សីនិយាយអះអាងក៏ដោយ
អញ្ចឹងគួរតែប្តឹងតែម្ដងទៅចាំខ្ញុំនឹងធ្វើសាក់សីឲ្យណាលោកតាលោកតាប្តឹងថាគេបានលេខក្របីចូលមកស៊ីដំណាំរបស់លោកតាហើយខ្ញុំធ្វើជាសាក់សីអញ្ចឹងចាំជួបគ្នានៅផ្ទះលោកមេភូមិយើងនឹងប្តឹងឯងទារប្រាក់ចំនួន1លានរៀលហើយយើងនឹងទារប្រាក់ពីម្ដាយរបស់ឯងដែលបានជំពាក់ប្រាក់យើងប៉ុន្តែបើសិនជាឯងយល់ព្រមសុំទោសយើងហើយគ្រាន់តែបង់ប្រាក់ឲ្យយើងបន្តិចបន្តួចយើងមិនប្តឹងឯងទៅលោកមេភូមិទេហើយយើងក៏មិនទារប្រាក់ពីម្ដាយឯងជំពាក់យើងដែរដោយសារតែយើងពេលនេះមានសាក់សីឯងមិនអាចយកឈ្នះយើងបានឡើយលោកតាកុំធ្វើបែបនេះអីអញ្ចឹងតើលោកតាទារប្រាក់ពីខ្ញុំប៉ុន្មានទៅចាំខ្ញុំនឹងឲ្យតាមការចង់បានយើងគ្រាន់តែទារប្រាក់20ម៉ឺនរៀលតែប៉ុណ្ណោះដូច្នេះបើសិនជាឯងបង់ប្រាក់តាមការចង់បានរបស់យើងយើងមិនប្តឹងឯងទៅលោកមេភូមិឡើយលោកបងគិតមើលទៅរវាងប្រាក់1លានរៀលនិងប្រាក់20ម៉ឺនរៀលតើលោកបងជ្រើសរើសយកមួយណាកុំភ្លេចណាថាខ្ញុំកាន់ជើងខាងលោកតាខ្ញុំមិននៅកាន់ជើងខាងលោកបងទេអញ្ចឹងចាំខ្ញុំលក់ស្រូវយកប្រាក់ឲ្យលោកតានៅផ្ទះតែម្ដងខ្ញុំយល់ព្រមឲ្យតាមការចង់បានរបស់លោកតា20ម៉ឺនរៀលប៉ុន្តែឯងវិញនិយាយចាប់តាំងពីថ្ងៃនេះទៅយើងមិនចាប់ទុកឯងជាអ្នកភូមិរបស់យើងទៀតទេចុះតើខ្ញុំមាននឹកឃើញលោកបងឯងជាអ្នកភូមិខ្ញុំតាំងពីពេលណាទៅខ្ញុំមិនបានចាប់ទុកលោកបងឯងជាអ្នកភូមិរបស់ខ្ញុំទេហើយខ្ញុំក៏មិនខ្វាយខ្វល់អ្វីទាំងអស់ខ្ញុំដឹងត្រឹមថាខ្ញុំនៅខាងលោកតាគេទៅបាត់ហើយណាលោកតាតើឯណាទៅផ្លៃទឹកតែរបស់ខ្ញុំខ្ញុំសុំបន្តិចបន្តួចគ្រាន់នឹងបានតិចអីហូបអីគ្រាន់តែនិយាយកាន់ជើងជើងបន្តិចបន្តួចបែរជាមកសុំទឹកតែយើងតែម្ដងហើយអញ្ចឹងយើងនឹងឲ្យឯង50000រៀលនេះគឺជាប្រាក់ឯងយកទៅ50000រៀលក៏បាននៅថ្ងៃនឹងរកតែប៉ុណ្្នឹងក៏បានដែរខ្ញុំទៅផ្ទះវិញហើយសម្រាប់ចាំថ្ងៃស្អែកខ្ញុំនឹងដើររកស៊ីបន្ថែមទៀតនៅថ្ងៃមួយនីចយបានដើរទៅដល់ទីកន្លែងមួយហើយនៅពេលនោះក៏ត្រូវបានរົດជន់មួយគ្រឿងបានបុកនីចយហើយរបីបានជីបើកបោមិនមើលមនុស្សអញ្ចឹងតើមានឃើញមនុស្សកំពុងតែដើរដែរទេឬមួយក៏បើកបោមិនយកភ្នែកមកតាមហើយចុះតើលោកឯងមិនមើលទីអីនេះគឺជាផ្លូវដែលខ្ញុំកំពុងតែធ្វើដំណើរលោកឯងគួរតែដើរមើលផ្លូវខ្លះទៅដឹងទេថារថយន្តរបស់ខ្ញុំនេះទិញមកក្នុងតម្លៃថ្លៃជាងខ្លួនប្រាណរបស់លោកឯងទៅទៀតនេះបានគេនិយាយថាជាអ្នកមានប៉ុន្តែគ្មានការគិតបែរជានិយាយគ្មានសច្ចធម៌បែបនេះចំពោះខ្ញុំវិញចាំមើលទៅអ្នកភូមិរបស់ខ្ញុំបានមកដល់ហើយខ្ញុំនឹងឲ្យអ្នកភូមិខ្ញុំប្រដៅលោកបងឯងចេញតើមានរឿងអ្វីទៅអ្នកទាំងពីរកុំប្រាប់ណាថាមានគ្រោះថ្នាក់ចរាចរណ៍គឺមែនហើយដោយសារតែគាត់ម្នាក់នេះបានបើករថយន្តបុកខ្ញុំនៅពេលនេះខ្ញុំពិតជាមានការឈឺចាប់អត់ទេខ្ញុំអត់បានបើករថយន្តបុកគេទេគេវិញទេដែលបានដើរចូលមកដល់រថយន្តរបស់ខ្ញុំដូច្នេះខ្ញុំមិនបានខុសទេណាលោកបងមែនហើយណាលោកបងហើយរវៃបានជិះលោកបងឯងដើរមកបុករថយន្តរបស់គេបែបនេះលោកបងឯងទេដែលជិះអ្នកខោដែលដើរមិនចេះមើលហើយមកប៉ះនឹងរថយន្តចុងរៃយោឯងទៅបានជាទៅកាន់ជើងអ្នកដែលបានបើករថយន្តបុកខ្ញុំទៅវិញប៉ុន្តែបែរជាមិនកាន់ជើងខ្ញុំខ្ញុំអត់បាននិយាយកាន់ជើងគេទេខ្ញុំគ្រាន់តែនិយាយការពិតដែលខ្ញុំបានឃើញតែប៉ុណ្ណោះលោកបងឯងគឺជាអ្នកខុសដែលបានដើរទៅបុករថយន្តរបស់គាត់បើសិនជាលោកបងឯងចង់ប្តឹងទៅប្តឹងដល់ទីណាក៏ប្តឹងទៅខ្ញុំមានសាស្ត្រីធ្វើដឹងឮលោកបងឯងបានដើរមកបុករថយន្តរបស់ខ្ញុំដោយខ្លួនឯងទេ
ចាំមើលទៅខ្ញុំនឹងយករឿងរ៉ាវនេះទៅប្តឹងលោកមេភូមិខ្ញុំទៅតែរកភាពយុត្តិធម៌ឲ្យខ្លួនឯងកុំអាងខ្លួនឯងមានប្រាក់ហើយធ្វើបាបអ្នកទុនខ្សោយនាយចយដោយមិនអស់ចិត្តក៏បានធ្វើរំដើរទៅប្តឹងលោកមេភូមិនៅពេលដែលទៅដល់ផ្ទះរបស់លោកមេភូមិនាយចយក៏និយាយរៀបរាប់រឿងរ៉ាវទាំងអស់ប្រាប់លោកមេភូមិឲ្យបានដឹងខ្ញុំជាអ្នករងគ្រោះពិតប្រាកដឯរវៃបានជាអ្នកភូមិទៅធ្វើសាក់សីឲ្យគេទាំងដែលខ្ញុំជាអ្នករងគ្រោះក៏ពុតទៅនៅពេលនេះបងអូនបានយល់ពីអារម្មណ៍អ្នករងគ្រោះហើយតើមែនទេនៅពេលដែលបងអូនបានជួបបែបនេះបងអូននឹងដឹងហើយបងអូនមានបានដឹងទេក៏ពីមុនបងអូនបានធ្វើទង្វើអ្វីខ្លះដែលបងអូនបានធ្វើឲ្យអ្នករងគ្រោះមិនសប្បាយចិត្តតើខ្ញុំបានធ្វើទង្វើអ្វីទៅលោកមេភូមិខ្ញុំអត់បានដឹងទេថាខ្ញុំបានធ្វើអ្វីកាលពីមុនលោកមេភូមិកំពុងតែចោទប្រកាន់មកលើខ្ញុំហើយបងអូនឯងជាមនុស្សដែលពូកែអែបអបនិយាយដើម្បីតែផលប្រយោជន៍ខ្លួនឯងទៅគ្រប់គ្រងអ្នកដែលបានធ្វើខុសក៏ដោយដូចជាបងអូនចောက်អញ្ចឹងគេបានធ្វើទង្វើបែបនេះដាក់បងអូនឯងដើម្បីឲ្យបងអូនឯងមានការឈឺចាប់ដែលបានធ្វើដាក់គេកាលពីមុនមកឲ្យបងអូនឯងទទួលយកការពិតខ្ញុំអត់បានទៅកាន់ជើងអ្នកបើកបររថយន្តទេប៉ុន្តែខ្ញុំគ្រាន់តែចង់និយាយឲ្យគាត់បានយល់ច្បាស់ពីអារម្មណ៍ដែលឈឺចាប់ដែលយើងជាអ្នករងគ្រោះប៉ុន្តែយើងបែរជាអ្នកខុសទៅវិញពេលនេះទៅខ្ញុំបានយល់ខ្ញុំជាមនុស្សអាត្មានិយមគិតតែពីប្រាក់ដោយមិនគិតពីអារម្មណ៍អ្នកដែលបានរងគ្រោះខ្ញុំរៀងហើយកាលពីមុនឲ្យតែអ្នកណាមានប្រាក់ឲ្យខ្ញុំខ្ញុំតែងតែនិយាយគ្រប់គ្រងអ្នកនោះជានិច្ចប៉ុន្តែចាប់តាំងពីពេលនេះតទៅខ្ញុំមិនធ្វើដូចកាលពីមុនទៀតទេមេរៀនតទៅបងឯងបានជួបទៅបានដឹងថាវាឈឺចាប់ឲ្យបងឯងយល់អារម្មណ៍អ្នកដែលរងគ្រោះដោយសារតែបងឯងគប់ខិតអែបអបដើម្បីតែផលប្រយោជន៍នៅពេលនេះបងបានយល់ពីអារម្មណ៍នេះច្បាស់ហើយតើមែនទេចំពោះរឿងនេះខ្ញុំនឹងដោះស្រាយតាមផ្លូវច្បាប់បងម្ចាស់រថយន្តត្រូវតែចេញថ្លៃខូចខាតគ្រប់បែបយ៉ាងឲ្យទៅនាយចយដើម្បីឲ្យគាត់បានប្រាក់យកទៅព្យាបាលនៅពេលនេះតើខ្ញុំបានជួបអារម្មណ៍បែបនេះទៅខ្ញុំបានដឹងថាវាពិបាកទទួលយកទាំងដែលយើងជាអ្នករងគ្រោះប៉ុន្តែដោយសារតែផលប្រយោជន៍ការសុខបានធ្វើឲ្យយើងខ្លាចទៅជាមនុស្សខុសទៅវិញខ្ញុំមិនធ្វើជាមនុស្សអែបអបដើម្បីតែផលប្រយោជន៍ដោយការពីមុនទៀតទេណាលោកមេភូមិនៅពេលដែលគាត់បានជួបខ្លួនឯងដោយគាត់ជាអ្នករងគ្រោះប៉ុន្តែដោយសារតែអំណាចទឹកប្រាក់និងការអែបអបផលប្រយោជន៍របស់អ្នកដទៃបានធ្វើឲ្យគាត់ទៅជាមនុស្សខុសគាត់ក៏បានយល់ច្បាស់ពីអារម្មណ៍មួយនេះហើយចាប់តាំងពីថ្ងៃនោះនាយចយក៏លែងខ្លាចទៅជាមនុស្សអែបអបគេដោយការពីមុនដើម្បីតែផលប្រយោជន៍របស់ខ្លួនឯងហើយគាត់ក៏បានកែប្រែខ្លួនកែប្រែគំនិតរកស៊ីមុខរបរស្របច្បាប់ជារៀងរហូតទៅមានបរមម្នាក់ដែលជាព្រានព្រៃដើរប្រមាញ់សត្វតែម្នាក់ឯងគាត់បានដើរវង្វេងព្រៃហើយក៏បានអង្គុយពិបាកចិត្តតែម្នាក់ឯងដោយព្រានព្រៃមានការភ័យខ្លាចមិនអាចចាក់ចេញពីព្រៃរួចតើខ្ញុំត្រូវវង្វេងព្រៃនៅទីនេះអស់មួយជីវិតឬក៏យ៉ាងម៉េចនៅពេលនេះខ្ញុំពិតជាមិនដឹងថាខ្លួនឯងត្រូវដើរទៅផ្លូវណាទេដើម្បីឲ្យផុតពីព្រៃនេះឬមួយខ្ញុំត្រូវវង្វេងព្រៃនេះអស់មួយជីវិតទៅនៅពេលដែលព្រានព្រៃកំពុងតែនិយាយពិបាកចិត្តតែម្នាក់ឯងស្រាប់តែពេលនោះក៏មានស្ដេចចចកមួយក្បាលបានដើរចូលមកអ្នកកំពុងតែវង្វេងព្រៃតើមែនទេយើងបានឮការនិយាយរបស់អ្នកចាំយើងនឹងជួយអ្នកឲ្យចាក់ចេញពីក្នុងព្រៃនេះតើពិតមែនទេចចកអ្នកពិតជាមានទឹកចិត្តជួយសង្គ្រោះយើងនៅពេលដែលកំពុងតែវង្វេងព្រៃហើយដើម្បីបានជាអ្នកមិនខឹងមិនស្អប់យើងនៅពេលដែលយើងតែងតែប្រមាញ់សត្វក្នុងព្រៃកន្លងមក
ប៉ុន្តែអ្នកបែរជាមកជួយយើងឲ្យចេញពីព្រៃនេះទៅវិញតើយើងមានរឿងអ្វីដែលត្រូវខឹងនឹងស្អប់អ្នកក៏ព្រោះតែអ្នកប្រកបមុខរបរនេះដូច្នេះជម្រើសមានតែអ្នកប្រមាញ់សត្វតែប៉ុណ្ណោះអ្នកកុំបារម្ភអីចាំយើងនឹងជួយអ្នកឲ្យបានចាក់ចេញពីទីនេះយើងពិតជាសប្បាយចិត្តណាស់នៅពេលដែលយើងបានជួបអ្នកតើយើងអាចសុំរាប់អានអ្នកធ្វើជាមិត្តសម្លាញ់តើបានទេដើម្បីជាការតបស្នងដែលអ្នកបានជួយសង្គ្រោះយើងបើសិនជាអ្នកសុំយើងធ្វើជាសម្លាញ់យើងប្រកាសជាមិនមានការជំទាស់អ្វីទេអញ្ចឹងយើងរាប់អានគ្នាធ្វើជាសម្លាញ់ទៅបើថ្ងៃណាមួយសម្លាញ់ចូលមកដល់ក្នុងព្រៃនេះហើយពង្វែងព្រៃទៀតចូលសម្លាញ់ហើយឈ្មោះយើងថាស្ដេចចចកមិត្តសម្លាញ់ដល់ពេលនោះយើងប្រកាសជាមករកសម្លាញ់ជាមិនខានសម្លាញ់ពិតជាមានមហិទ្ធិឫទ្ធិដល់អស្ចារ្យមែនយើងពិតជាសប្បាយចិត្តណាស់សម្លាញ់ដែលសម្លាញ់រាប់អានយើងធ្វើជាសម្លាញ់អញ្ចឹងពេលនេះសម្លាញ់ជូនគ្នាចេញពីទីនេះសិនទៅព្រោះតែគ្នាមានគ្រួសារមានប្រពន្ធកូនដែលកំពុងតែរង់ចាំនៅផ្ទះមិនអីទេសម្លាញ់សម្លាញ់ដើរមកតាមយើងមកចាំយើងនឹងតំចាំយើងនឹងនាំសម្លាញ់ទៅច្រកចេញហើយសម្លាញ់ដើរទៅត្រង់នឹងដល់វាស្រែអ្នកភូមិជាមិនខាននៅពេលនោះស្ដេចចចកក៏បាននាំព្រានព្រៃចាក់ចេញពីក្នុងព្រៃនៅពេលដែលព្រានព្រៃបានដើរទៅដល់ផ្ទះវិញត្រាប់តែប្រពន្ធព្រានព្រៃក៏បាននិយាយប្រាប់អំពីឪពុកលោកសេដ្ឋីដែលកើតជំងឺរុក្ខជាតិហើយក៏គ្មានថ្នាំណាអាចព្យាបាលបានក្រៅពីថ្លើមរបស់ស្ដេចចចកបងគិតមើលទៅបើសិនជាបងអាចរកថ្លើមរបស់ស្ដេចពស់មកព្យាបាលឪពុកលោកសេដ្ឋីបានលោកសេដ្ឋីនឹងប្រគល់ទ្រព្យសម្បត្តិមួយចំនួនឲ្យបងជាមិនខានដល់ពេលនោះគ្រួសាររបស់យើងនឹងក្លាយទៅជាអ្នកមានទ្រព្យប៉ុន្តែថ្នាំដែលត្រូវការជាថ្លើមរបស់ស្ដេចចចកដើមបងរកថ្លើមស្ដេចចចកមកពីណាទៅដើម្បីយកទៅព្យាបាលឪពុកលោកសេដ្ឋីហើយថ្លើមនោះមិនមែនជាថ្លើមធម្មតាទេគឺជាថ្លើមស្ដេចចចកខ្ញុំមិននឹកស្មានថាប្រិយរបស់ខ្ញុំជាមនុស្សល្ងង់បែបនេះទេក្រែងបងនិយាយថាបានវង្វេងព្រៃហើយត្រូវបានស្ដេចចចកនាំបងចេញពីព្រៃតាមែនទេមិនបានជាបងមិនទៅប្រមាញ់ស្ដេចចចកមួយក្បាលនោះហើយយកថ្លើមរបស់វាមកมันអាចធ្វើបែបនេះបានទេចចកនោះមិនមែនជាចចកធម្មតាទេគឺជាចចកតាំងសិលវេទមន្តបើសិនជាបងលួចប្រមាញ់ក៏ចចកនោះមិនស្លាប់បើសិនជាបងមិនអាចប្រមាញ់ស្ដេចចចកនោះបានទេបងចូលទៅសុំថ្លើមស្ដេចចចកនោះមួយចំណែកតូចទៅខ្ញុំជឿជាក់ថាដល់ពេលនោះស្ដេចចចកដែលជាមិត្តរបស់បងនឹងប្រកាសជាឲ្យបើសិនជាប្រើវិធីនេះបងជឿជាក់ថាអាចបានផលព្រោះតែបងហើយនឹងស្ដេចចចកបានយកគ្នាជាសម្លាញ់ហើយតាមមើលទៅស្ដេចចចកនោះប្រកាសជាមានចិត្តបុណ្យហើយប្រកាសជាយល់ជាមិនខានអញ្ចឹងមុនពេលដែលបងទៅរកថ្លើមស្ដេចចចកបងគួរតែទៅសួរលោកសិទ្ធិឲ្យបានដឹងជាមុនសិនតែគាត់នឹងប្រាប់ឲ្យមានប្រាក់យើងប៉ុន្មានទៅបើយើងអាចជួយសង្គ្រោះឪពុកគាត់បានមែនអញ្ចឹងបងនឹងប្រញាប់ទៅនិយាយជាមួយលោកសុធីនៅពេលនេះដើម្បីនិយាយជាមួយគាត់ជាមុនកុំឲ្យគាត់មានការកែប្រែបន្ទាប់ពីបងបានទៅរកស្ដេចចចកនៅក្នុងព្រៃចំណែកស្ដេចចចកក៏បានមកជួបនឹងមិត្តសម្លាញ់របស់ខ្លួនដែលជាស្ដេចពស់យើងគិតថាគេម្នាក់នោះមិនមែនជាមនុស្សល្អទេណាសម្លាញ់គេប្រកាសជាមានគំនិតអាក្រក់នៅជាប់ខ្លួនជានិច្ចសម្លាញ់គិតមើលទៅសពថ្ងៃសត្វព្រៃរបស់យើងត្រូវគេវាយប្រហារជារៀងរាល់ថ្ងៃក៏ព្រោះតែជីវភាពទើបបានជាបណ្ដាលឲ្យគេធ្វើជាព្រានព្រៃវាគ្មានអ្វីចម្លែកទេណាសម្លាញ់ក៏ព្រោះតែគេត្រូវការរកប្រាក់ដើម្បីយកទៅចាយវាយ
សម្លាញ់ឯងពិតជាមានទឹកចិត្តពេកក្រៃមែនហើយរវៃបានជាសម្លាញ់ឯងឃើញមនុស្សអាក្រក់ថាជាមនុស្សល្អបែបនេះមិនបានជាសម្លាញ់ឯងមិននឹកឲ្យឆ្ងាយទៅយើងដឹងថាសម្លាញ់ជាស្ដេចចចកតាំងសិលប៉ុន្តែការគិតរបស់សម្លាញ់វាអាចខុសពីការពិតរបស់សម្លាញ់ចាប់ទុកថាយើងបានជួយមនុស្សដែលកំពុងតែមានគ្រោះថ្នាក់នៅក្នុងព្រៃបើយើងមិនជួយនាំផ្លូវគេចេញពីក្នុងព្រៃនេះទេគេប្រកាសជាវង្វេងព្រៃស្លាប់ជាមិនខានអ្វីដែលយើងចង់ប្រាប់សម្លាញ់ជាថ្មីម្ដងទៀតចូលសម្លាញ់ត្រូវតែប្រុងប្រយ័ត្នខ្លួនឲ្យបានជាប់ជានិច្ចព្រោះថាគេម្នាក់នោះនៅតែមានចិត្តកំណាចនៅជាប់ខ្លួនជានិច្ចចំណែកព្រានព្រៃក៏បានដើរមកដល់ផ្ទះលោកសិទ្ធីហើយក៏បាននិយាយរៀបរាប់ថាខ្លួនអាចរកខ្លោងស្ដេចចចកមកព្យាបាលឪពុកលោកសិទ្ធីឲ្យតតែបានចំពោះរឿងប្រាក់សូមអ្នកក៏មានការព្រួយបារម្ភអីចាំយើងនឹងឲ្យតាមអ្វីដែលអ្នកចង់បានប៉ុន្តែអ្នកត្រូវតែស្វែងរកខ្លោងស្ដេចចចកមកពិតប្រកបឲ្យតតែបានខ្ញុំប្រកាសជាបានថ្លោមស្ដេចចចកជាមិនខានទេណាលោកសិទ្ធីសូមលោកសិទ្ធីក៏មានការព្រួយបារម្ភចំពោះរឿងនេះអីក៏ព្រោះតែខ្ញុំដឹងហើយថាទៅស្វែងរកថ្លោមស្ដេចចចកនៅទីណាខ្ញុំពិតជាសប្បាយចិត្តណាស់នៅពេលដែលអ្នកអាចរកថ្លោមស្ដេចចចកមកសង្គ្រោះឪពុករបស់ខ្ញុំបានខ្ញុំនឹងប្រគល់ដីស្រែមួយកន្លែងឲ្យទៅអ្នកហើយនឹងប្រគល់ដីចម្ការមួយកន្លែងទៀតសម្រាប់អ្នកខ្ញុំសូមបន្ថែមមាសប្រាក់មួយចំនួនទៀតតើបានទេក៏ព្រោះតែខ្ញុំត្រូវការមាសប្រាក់ដើម្បីយកទៅរកស៊ីបូករួមទាំងដីស្រែចម្ការដែលលោកសិទ្ធីបានផ្ដល់ឲ្យខ្ញុំយល់ព្រមបើសិនជាអ្នកអាចធ្វើបានយកថ្លោមស្ដេចចចកមកព្យាបាលឪពុករបស់ខ្ញុំខ្ញុំនឹងធ្វើតាមអ្វីដែលអ្នកចង់បានសូមអ្នកកុំមានការព្រួយបារម្ភអីនៅពេលដែលបាននិយាយកិច្ចសន្យាជាមួយលោកសិទ្ធីរួចហើយព្រានព្រៃក៏បានប្រញាប់ធ្វើដំណើរទៅរកស្ដេចចចកព្រានព្រៃក៏បានធ្វើដំណើរមកដល់ក្នុងព្រៃសម្លាញ់ស្ដេចចចកនៅពេលនេះតើសម្លាញ់នៅទីណាទៅសម្លាញ់ឆាប់ចេញមកជួបគ្នាបន្តិចមកតើសម្លាញ់មកជួបគ្នាមានកិច្ចការអ្វីមែនទេទើបបានជាមកទាំងប្រញាប់បែបនេះនិយាយមិនលាក់បាំងនឹងសម្លាញ់ទេឪពុកលោកសិទ្ធីកំពុងតែត្រូវការថ្លើមស្ដេចចចកយកទៅព្យាបាលនៅពេលនេះលោកសិទ្ធីជាកូនប្រុសមានការពិបាកចិត្តជាពន់ពេកហើយលោកសិទ្ធីក៏បានប្រកាសឲ្យគ្នាតាមស្វែងរកថ្លើមស្ដេចចចកដើម្បីយកទៅព្យាបាលអញ្ចឹងតើសម្លាញ់នឹងគិតយ៉ាងម៉េចព្រោះតែសម្លាញ់បានទទួលការបញ្ជាពីលោកសិទ្ធីមកហើយតើសម្លាញ់រកថ្លើមស្ដេចចចកឯណាយកទៅឲ្យគាត់គឺគ្នាមកនេះគឺដើម្បីសុំថ្លើមសម្លាញ់បន្តិចដើម្បីយកទៅព្យាបាលលោកសិទ្ធីបើគ្នាមិនអាចរកថ្លើមស្ដេចចចកព្យាបាលឪពុកលោកសិទ្ធីបានទេគាត់ប្រកាសជាមិនអោយគ្រួសារគ្នារស់នៅបានសុខឡើយនៅពេលដែលស្ដេចចចកបានលើការរៀបរាប់របស់ព្រានព្រៃបែបនេះហើយដោយមានការរាប់អានគ្នាជាមិត្តស្ដេចចចកក៏មានការអាណិតចំពោះព្រានព្រៃជាពន់ពេកអញ្ចឹងសម្លាញ់ចូលទៅក្នុងខ្លួនរបស់គ្នាហើយកាត់ថ្លើមមួយចំណែកតូចដើម្បីយកទៅព្យាបាលឪពុកលោកសិទ្ធីទៅចាំគ្នានឹងសូត្របាលីឲ្យសម្លាញ់រួមតូចហើយអាចចូលទៅក្នុងខ្លួនរបស់គ្នាបានពិតជាអរគុណណាស់សម្លាញ់ដែលសម្លាញ់លះបង់ដល់គ្នាបែបនេះអញ្ចឹងគ្នាសូមចូលទៅកាត់ថ្លើមសម្លាញ់បន្តិចហើយ
ចចកនេះពិតជាល្ងងមែនយើងមិនកាត់ខ្លោបឯងមកតិចទេប៉ុន្តែយើងនឹងកាត់ខ្លោបឯងយកមកទាំងអស់ដើម្បីថ្ងៃក្រោយនៅពេលដែលអ្នកណាត្រូវកាត់ខ្លោបស្ដាច់ចចកទៀតយើងមានខ្លោបដើម្បីរក្សាទុកសម្រាប់ឲ្យពួកគេគ្នាត្រៀមរួចហើយណាសម្លាញ់អញ្ចឹងសម្លាញ់សូត្របាលីឲ្យគ្នារួមតូចទៅគ្នានឹងបានចូលទៅកាត់ខ្លោបរបស់សម្លាញ់នៅពេលនេះសូមបនបារមីសូមឲ្យសម្លាញ់របស់ខ្ញុំរួមខ្លួនតូចហើយចូលទៅក្នុងខ្លួនរបស់ខ្ញុំដើម្បីកាត់ខ្លោបមួយចំណែកតូចនៅពេលនេះភ្លាមទៅនៅពេលដែលព្រានព្រៃបានរួមខ្លួនតូចចូលទៅកាត់ខ្លោបរបស់ស្ដេចចចកព្រានព្រៃដោយជាមនុស្សលោភលន់ក៏បានកាត់ខ្លោបទាំងអស់របស់ស្ដេចចចកហើយនៅពេលនោះស្ដេចចចកក៏មានការឈឺចាប់ក៏បណ្ដាលឲ្យខ្លួនស្លាប់នៅក្នុងពេលនោះតែប៉ុណ្ណឹងយើងនឹងតែបានទ្រព្យសម្បត្តិច្រើនជាមិនខានហើយយើងនឹងមានទ្រព្យសម្បត្តិច្រើនឯងដេកស្លាប់នៅទីនេះទៅអាចចចកល្ងងនៅពេលដែលព្រានព្រៃបានកាន់ថ្លើមរបស់ស្ដេចចចកបានដើរមកដល់ព្រៃមួយកន្លែងក៏បានជួបនឹងស្ដេចពស់ដែលត្រូវជាមិត្តរបស់ស្ដេចចចកអមនុស្សរមើសគុណសម្លាញ់របស់យើងបានឲ្យឯងចូលទៅកាត់ខ្លោបតែបន្តិចប៉ុន្តែឯងបែរជាក្លោបលន់កាត់ខ្លោបរបស់គេមកទាំងអស់បណ្ដាលឲ្យគេបាត់បង់ជីវិតនៅពេលនេះយើងក៏មិនអាចទុកជីវិតឲ្យឯងបានដែរសូមគុំសម្រាប់ខ្ញុំអីនៅពេលនេះខ្ញុំបានដឹកកំហុសហើយស្ដេចពស់ដល់លែងខ្ញុំទៅខ្ញុំពិតជាមិនចង់ស្លាប់ទេណាស្ដេចពស់សូមស្ដេចពស់ទុកជីវិតឲ្យខ្ញុំទៅយើងត្រូវតែសងសឹកនៅពេលនេះឯងត្រូវតែស្លាប់នៅពេលនេះយើងមិនអាចទុកជីវិតឲ្យឯងបានទេនៅពេលនោះស្ដេចពស់ក៏បានព្រុសពឹសដាក់ព្រានព្រៃបណ្ដាលឲ្យព្រានព្រៃស្លាប់នៅក្នុងពេលនោះដើម្បីជាការសងសឹកឲ្យមិត្តរបស់ខ្លួនដែលជាស្ដេចចចកនៅពេលដែលព្រានព្រៃបានសុំពរជ័យពីបក្សីវេទមន្តដើម្បីឲ្យខ្លួនបានក្លាយទៅជាស្ដេចបក្សីវេទមន្តបានដឹងថាព្រានព្រៃជាមនុស្សមានចិត្តលោភលន់បក្សីវេទមន្តក៏បានប្រើយុទ្ធសិលជប់ឲ្យពីរអ្នកប្តីប្រពន្ធទៅរស់នៅលើកោះមួយហើយទាំងពីរអ្នកប្តីប្រពន្ធក៏ត្រូវរស់នៅលើកោះនោះដោយគ្មានអាហាររហូតដល់ពួកគេស្លាប់នៅទីនោះមានបុរសម្នាក់ប្រកបមុខរបរជាអ្នកបរបាញ់សត្វនៅថ្ងៃមួយគាត់បានដើរចូលព្រៃដើម្បីបរបាញ់សត្វដូចជារាល់ដងហើយគាត់ក៏បានចាប់បានកូនបក្សីមួយដឹងតែបានមួយពេលទៀតហើយល្ងាចនេះមិនគួរណាឯងល្ងងហោះហើរមកឲ្យយើងចាប់បានសោះឯងត្រូវតែធ្វើជាមហូបយើងនៅពេលល្ងាចនេះដោះលែងខ្ញុំទៅណាលោកម្ចាស់បើលោកម្ចាស់ព្រមដោះលែងខ្ញុំទោះបីជាលោកម្ចាស់សុំអ្វីពីខ្ញុំក៏ខ្ញុំព្រមឲ្យដែរព្រោះតែខ្ញុំជាបក្សីវេទមន្តដែលបានតាំងសិលគ្រប់យ៉ាងឯងនិយាយជាការពិតមែនទេអញ្ចឹងឯងឆាប់ប្រទានមាសប្រាក់ឲ្យមកយើងនៅពេលនេះមកយើងនឹងដោះលែងឯងឲ្យមានសេរីភាពឡើងវិញខ្ញុំនឹងប្រមឲ្យនៅពេលនេះសូមត្រឹមតែលោកម្ចាស់ដោះលែងខ្ញុំទៅបានហើយខ្ញុំមិនចង់ស្លាប់ទេណាលោកម្ចាស់បើមិនចង់ស្លាប់ទេមិនបានជាមិនធ្វើតាមការចង់បានរបស់យើងទៅហេតុអ្វីបានជាឯងនៅតែមិនព្រមឲ្យមានប្រាក់មកយើងទៀតប្រយ័ត្នតែយើងបដូរចិត្តហើយសម្លាប់ឯងនៅពេលនោះស្រាប់តែបក្សីវេទមន្តក៏បានប្រទានមាសប្រាក់ឲ្យទៅព្រានព្រៃនៅមានរឿងមួយទៀតដែលយើងត្រូវនិយាយជាមួយឯងឯងជាបក្សីវេទមន្តដូច្នេះឯងត្រូវតែគោរពតាមពាក្យសន្យាបើមិនដូច្នេះទេយើងសូមពោឲ្យវេទមន្តរបស់ឯងរលីងសាបសូន្យមិនស័ក្តិសិទ្ធដូចជាពេលនេះទៀត
តើលោកម្ចាស់មានរឿងអ្វីដែលឲ្យខ្ញុំធ្វើបន្តទៀតខ្ញុំនឹងព្យាយាមធ្វើតាមការចង់បានរបស់លោកម្ចាស់គ្រប់បែបយ៉ាងនៅពេលដែលយើងសុំប្រាថ្នាអ្វីឯងត្រូវតែផ្ដល់ឲ្យយើងគ្រប់បែបយ៉ាងទាំងអស់ឯងឬទេបើមិនដូច្នេះទេយើងមិនដោះលែងឯងជាដាច់ខាតខ្ញុំនឹងធ្វើតាមការចង់បានរបស់លោកម្ចាស់សូមលោកម្ចាស់ចង់បានអ្វីនៅពេលនេះខ្ញុំនឹងផ្ដល់ឲ្យសពគ្រប់បែបយ៉ាងទាំងអស់បន្ទាប់មកព្រានព្រៃក៏បានដោះលែងកូនបក្សីវេទមន្តហើយព្រានព្រៃក៏បានយកមាសប្រាក់ទៅផ្ទះរបស់ខ្លួននៅពេលដែលព្រានព្រៃបានមកដល់ផ្ទះវិញព្រានព្រៃក៏បាននិយាយរៀបរាប់រឿងរ៉ាវទាំងអស់ប្រាប់ប្រពន្ធឲ្យបានដឹងដោយប្រពន្ធព្រានព្រៃជាមនុស្សស្រីមានចិត្តលោភលន់នាងក៏បាននិយាយប្រាប់ប្តីថាហេតុអ្វីបានជាបងមិនសុំឲ្យសត្វបក្សីវេទមន្តនោះប្រទានដីស្រែចម្ការឲ្យមកយើងមកយើងបានត្រឹមតែមានប្រាក់តែប៉ុណ្ណឹងយើងនឹងចែកអស់នៅថ្ងៃណាមួយជាមិនខានមែនហើយហេតុអ្វីបានជាបងមិននឹកឃើញបែបនេះបើយើងសុំដីស្រែចម្ការពីបក្សីវេទមន្តយើងនឹងអាចបង្កបង្កើនផលជាមិនខានបងគិតបែបនេះគឺត្រឹមត្រូវហើយដល់បងយើងគួរតែសុំដីស្រែចម្ការពីបក្សីវេទមន្តហើយយើងនឹងអាចបង្កបង្កើនផលចិញ្ចឹមជីវិតបើយើងយកវាប្រាក់ប៉ុណ្ណឹងយើងនឹងចែកអស់នៅពេលណាមួយជាមិនខានអញ្ចឹងបងនឹងទៅរកបក្សីវេទមន្តនៅពេលនេះដើម្បីសុំឲ្យបក្សីវេទមន្តផ្ដល់ដីស្រែចម្ការឲ្យមកយើងអូននៅចាំផ្ទះទៅព្រានព្រៃក៏ប្រញាប់ធ្វើដំណើរទៅរកសត្វបក្សីវេទមន្តដើម្បីសុំដីស្រែចម្ការពីបក្សីវេទមន្តបន្តិចក្រោយមកព្រានព្រៃក៏បានមកដល់ទីកន្លែងបក្សីវេទមន្តយើងមកនេះគឺដើម្បីសុំឯងឲ្យផ្ដល់ដីស្រែចម្ការដែលមានជីជាតិឲ្យមកយើងព្រោះតែយើងចង់បានដីស្រែចម្ការដើម្បីបង្កបង្កើនផលប៉ុន្តែធ្វើបែបនេះដូចជាខុសនឹងព្រំលិខិតហើយដីស្រែចម្ការតែងតែមានម្ចាស់ដូច្នេះតើខ្ញុំបានដីស្រែចម្ការមកពីណាដើម្បីឲ្យទៅលោកម្ចាស់ទៅយកពីអ្នកណាក៏បានដែរសំខាន់យើងយកដី5ហិកតាចម្ការ5ហិកតាដូច្នេះឯងត្រូវតែប្រគល់តាមការចង់បានរបស់យើងសូមលោកម្ចាស់ត្រឡប់ទៅផ្ទះវិញទៅនៅពេលដែលលោកម្ចាស់បានដើរទៅតាមផ្លូវនឹងឃើញវាស្រែមួយកន្លែងហើយនឹងឃើញចម្ការមួយកន្លែងបន្ទាប់ពីព្រានព្រៃបានសុំដីស្រែចម្ការពីបក្សីវេទមន្តរួចហើយព្រានព្រៃក៏ប្រញាប់ធ្វើដំណើរមកផ្ទះវិញនៅពេលដែលព្រានព្រៃបានដើរមកដល់ទីកន្លែងស្រែដែលបក្សីវេទមន្តបានផ្ដល់ឲ្យហើយក៏មានអ្នកភូមិម្នាក់បានដើរចូលមកលោកបងអើយលោកបងតើលោកបងសង្ងំធ្វើស្រែចម្ការទៅទីនេះតាំងពីពេលណាមកមិនបានជាខ្ញុំមិនដែលដឹងថាលោកបងធ្វើស្រែចម្ការនៅទីនេះតាមពិតទៅដីស្រែចម្ការនេះជារបស់ខ្ញុំតាំងពីយូរមកហើយប៉ុន្តែមកពីលោកបងមិនដែលឆ្លងកាត់ទីនេះទើបបានជាលោកបងមិនដឹងថាខ្ញុំមានស្រែធំហើយមានចម្ការធំខ្ញុំដូចជាកំពុងតែយល់សុបិនអញ្ចឹងណាលោកបងកាលពីម្សិលមិញខ្ញុំបានដើរឆ្លងកាត់ទីនេះប៉ុន្តែទីនេះសុទ្ធតែព្រៃតែប៉ុណ្ណោះហើយរបីបានជាថ្ងៃនេះកន្លែងនេះប្រែក្លាយទៅជាវាលស្រែចម្ការអញ្ចឹងខ្ញុំគិតថាលោកបងឯងមានសតិមិនគ្រប់ច្រើនជាងដែលបានឃើញទីនេះជាកន្លែងប្រៃខ្ញុំប្រាប់លោកបងតាមត្រង់ចោះខ្ញុំចង់បានអ្វីខ្ញុំត្រូវតែបាននឹងវាពិតជាអស្ចារ្យណាស់លោកបងដែលលោកបងអាចធ្វើរឿងរ៉ាវទាំងអស់នេះបានត្រឹមតែរយៈពេលមួយយប់ខ្ញុំពិតជាមិនសរសើរលោកបងមិនបានទេបើអស់ការងារអ្វីហើយខ្ញុំសូមដើរទៅផ្ទះសិនហើយណាលោកបងព្រោះតែប្រពន្ធខ្ញុំនាងប្រហែលជាកំពុងតែរៀបចំបាយទឹកសម្រាប់ខ្ញុំរួចហើយនៅពេលដែលព្រានព្រៃបានដើរទៅដល់ផ្ទះវិញប្រពន្ធព្រានព្រៃក៏បែកគំនិតចង់សុំផ្ទះដល់ធំមួយពីបក្សីវេទមន្តដើម្បីរស់នៅ
្រំតែជាដីស្រែចម្ការតែប៉ុណ្ណឹងហើយទៅវិញបានជាបងមិនសុំផ្ទះដល់ធំមួយពីបាក់សៃវេទមន្តទៅបងឃើញទេរាល់ថ្ងៃនេះផ្ទះយើងតូចតែប៉ុណ្ណោះមែនហើយហើយទៅវិញបានជាបងគិតមិនឃើញអំពីរឿងនេះអញ្ចឹងហើយទៅវិញបានជាបងសុំតែដីស្រែចម្ការប៉ុន្តែមិនសុំផ្ទះសំបែងអញ្ចឹងបងប្រញាប់ទៅសុំទៅពេលនេះទៅបងផ្ទះដល់ធំមួយពីបាក់សៃវេទមន្តបាក់សៃវេទមន្តនឹងផ្ដល់ឲ្យបងជាមិនខានហើយពួកយើងនឹងបានរស់នៅក្នុងផ្ទះដ៏ធំហើយក៏មានអ្នកចរណែតកុំបារម្ភអីបងនៅទៅសុំផ្ទះសំបែងពីបាក់សៃវេទមន្តហើយពួកយើងនឹងរស់នៅសោយសុខនៅក្នុងផ្ទះដ៏ធំបន្ទាប់ពីនិយាយបែបនេះប្រាប់ប្រពន្ធរួចហើយព្រានព្រៃក៏បានធ្វើដំណើរទៅរកបាក់សៃវេទមន្តម្ដងទៀតនៅពេលដែលព្រានព្រៃបានទៅដល់ទីកន្លែងបាក់សៃវេទមន្តព្រានព្រៃក៏បានបង្ខំបាក់សៃវេទមន្តឲ្យផ្ដល់ផ្ទះដ៏ធំមួយសម្រាប់ខ្លួនរស់នៅយើងមកនេះប្រាប់ឯងតាមត្រង់ទៅឯងឆាប់ប្រគល់ផ្ទះដ៏ធំមួយសម្រាប់យើងយើងត្រូវការផ្ទះដ៏ធំមួយដើម្បីរស់នៅប៉ុន្តែឃើញថាលោកម្ចាស់ទទួលបានមានប្រាក់ពីខ្ញុំបានយ៉ាងច្រើនហើយហើយដេកស្រែចម្ការក៏ខ្ញុំបានផ្ដល់ឲ្យទៅលោកម្ចាស់ថែមទៀតហើយដើម្បីបានជាលោកម្ចាស់នៅតែមិនទាន់ស្កប់ស្កល់បែបនេះក៏ព្រោះតែយើងត្រូវការផ្ទះដ៏ធំដើម្បីរស់នៅចូលទំរំតែយើងសាងសង់រួចតើត្រូវចំណាយពេលប៉ុន្មានខែទៅដូច្នេះហើយទើបយើងមកសុំផ្ទះពីឯងបានរស់នៅភ្លាមៗតែម្ដងអ្វីគ្រប់យ៉ាងត្រូវការពេលវេលាណាលោកម្ចាស់បើលោកម្ចាស់មិនខិតខំបង្កបង្កើតផលដូចដែលអ្វីដែលខ្ញុំបាននិយាយលោកម្ចាស់នឹងមិនអាចខ្លាចទៅជាសិទ្ធិបានទេស្ដាប់យើងឲ្យបានច្បាស់ណាអាបាសីឯងត្រូវតែប្រកល់តាមអ្វីដែលយើងចង់បានទៅពេលនេះភ្លាមមកបើមិនដូច្នេះទេយើងនឹងសម្លាប់ឯងជាមិនខានសូមលោកម្ចាស់ត្រឡប់ទៅផ្ទះវិញទៅលោកម្ចាស់នឹងឃើញភូមិគ្រឹះដ៏ធំមួយនៅទីនោះជាមិនខានខ្ញុំនឹងប្រទានភូមិគ្រឹះមួយឲ្យទៅលោកម្ចាស់ដោយសារតែភាពដុបលន់របស់ពីរអ្នកប្តីប្រពន្ធអ្នកទាំងពីរក៏បែកគំនិតចង់ខ្លាចទៅជាស្ដេចគ្រប់គ្រងនគរដោយប្រពន្ធបាននិយាយប្រាប់ប្តីថាដោយសារតែភាពដុបលន់របស់ពីរអ្នកប្តីប្រពន្ធអ្នកទាំងពីរក៏បែកគំនិតចង់ខ្លាចទៅជាស្ដេចគ្រប់គ្រងនគរដោយប្រពន្ធបាននិយាយប្រាប់ប្តីថាតើបងចង់ធ្វើជាស្ដេចដែរទេបើយើងបានធ្វើជាស្ដេចយើងនឹងសងសឹកអ្នកដែលធ្លាប់មើងងាយគ្រួសារយើងកន្លងមកឲ្យពួកគេទទួលទរណកម្មមែនហើយណាអូនអ្នកភូមិរបស់យើងកាលពីមុនមើងងាយគ្រួសារយើងយ៉ាងខ្លាំងដូច្នេះបងគិតថាបើយើងបានធ្វើស្ដេចបងនឹងផ្ដល់មេរៀនឲ្យពួកគេវិញជាមិនខានអញ្ចឹងបងប្រញាប់ទៅរកបាសីវេទមន្តភ្លាមទៅហើយឲ្យបាសីវេទមន្តប្រទានពរជ័យឲ្យពួកយើងខ្លាចជាស្ដេចរស់នៅក្នុងវាំងខ្ញុំត្រូវការនៅពេលនេះណាបងអញ្ចឹងបងនឹងប្រញាប់ធ្វើដំណើរទៅរកបាសីវេទមន្តនៅពេលនេះដើម្បីឲ្យយើងខ្លាចទៅជាស្ដេចគ្រប់គ្រងនគរបាសីវេទមន្តត្រូវតែធ្វើតាមការចង់បានរបស់បង